កម៉ែបងប្អូនយើងទាំងអស់គ្នាដែលចង់ប្រើប្រាស់ប្រភេទជនចាយើងមានច្រើនត្រីអ្នកពុកម៉ែបងប្អូនជ្រើសរើសចាមានដល់ទៅ8ត្រីឯណោះអ្នកពុកម៉ែបងប្អូនជ្រើសរើសណាហើយមាននៅឃ្លាំងនេះចាឃ្លាំងលីឆាយ696ពុកម៉ែបងប្អូនយើងចាពុកម៉ែបងប្អូនដែលចង់បានជនកុំភ្លេចជើញមកទាំងអស់គ្នាចាជនគឺយើងមានច្រើនជម្រើសជូនពុកម៉ែបងប្អូនចាដែលចង់បានចាមានច្រើនប្រភេទមែនតើចាអញ្ចឹងមុននឹងមើលពីជនមកជួបអ្នកលក់សិនណាមកជួបអ្នកលក់សិនបងប្អូនយើងចាមកជួបអ្នកលក់បន្តិចសិនណាតាស្ទាទាំងអស់គ្នាមកបងប្អូនយើងស្ទាទាំងអស់គ្នាមកចាដើម្បីឡើងជាមួយច្រើនជាងនេះបន្តិចណាអូថ្ងៃនេះរៀងផ្លេកអ្នកលក់ថ្ងៃនេះរៀងផ្លេកណាយើងផ្លែកយ៉ាងនេះតោះពួកបងប្អូនយើងទាំងអស់គ្នាជិះស្វាទាំងអស់គ្នាមកអត់បានតែមក្រែមទៅហៅមើលក្រែមលាបមាត់បន្តិចផ្លែកហ្មងស្វាទាំងអស់គ្នាបងប្អូនយើងអ្នកបងប្អូនយើងđ ặ cô á anh đừng nè đây nè đây mấy cái này à đừng nè đ ặ cô mình đặt quen anh đâu anh nè à việc xưa bụng mai không còn nhân từ học lia ra chơi xem nhà mui mao mấy nhiều play à lâu lên play trên nhà luôn cả hai cái em á nhà luôn cả hai
300អត់មានណាបងតាកម៉ាស្រំប៉ាំតាកម៉ាស្រំប៉ាខ្ញុំមានតែមានពណ៌ខៀវបងមានពណ៌ខៀវ07ស្រឡាញ់អត់មានពណ៌ខៀវ HIP HIP គេបងជា300បងមានតែពណ៌ខៀវបងមានតែពណ៌ខៀវជួយសែអមម្នាក់មួយណាជួយសែអមម្នាក់មួយមកឲ្យឡើងយូរច្រើនទៅនេះខិតក្រោយតិចខិតក្រោយតិចតាតាជួយបងបងជួយសែអមម្នាក់មួយមកឲ្យឡើងយូរច្រើនមើលបងប្អូនយើងសែអមម្នាក់មួយមកស្មានឹងបងបងបាយឲ្យនៅចាំមុននឹងចូលប្រធានបတ်មុននឹងចូលប្រធានបတ်និយាយពីលក់ឡានសួរសុខទុក្ខបងប្អូនយើងសិនណោះសួរសុខទុក្ខសិនស្មានឹងបងបងហូបបាយឲ្យនៅសំ6សំ6ប្រភេទរយន្តនេះគេដែរបងប្រភេទរយន្តអីបើតាកម៉ាខ្ញុំមានត្រូវបើពកឃាវចាត្រូវ6មានប្រវត្តិប្រាក់ណាបបបងចង់បានសំ5មានប្រវត្តិចាចាំងចាំងបាក់ឡាយចាំងចាំងមានអារម្មណ៍ថាបាយឲ្យ5 2015 3 5 19អត់មានទេបងអត់មានទេណាខ្ញុំលាបក្រែមតិចបងតែតាមអញ្ចឹងចូលមកភ្លេចលេខក្រែមលាបក្រែមដល់ពេលទៅឡើងស្លេកហ្មងបានអាតាកម៉ា06ហ្នឹង21កន្លះបង21កន្លះបើបងសែកាឡាយខ្ញុំខ្ញុំចុះឲ្យ500ដុល្លារណាបើបងផ្ទះច្រើនខ្ញុំចុះឲ្យ500ចាសែច្រើនខ្ញុំចុះឲ្យ500ដុល្លារបងមកមើលមកចាតាកម៉ា06ពណ៌ទឹកប្រាក់ឡានស្អាតធានាម៉ាស៊ីនចាបងប្អូនស្ដាប់ខ្ញុំណាទនីម៉ាស៊ីនប្រអប់លេខប្រព័ន្ធជើងក្រោមចាម៉ាស៊ីនប្រអប់លេខ3ខែប្រព័ន្ធជើងក្រោម1ខែចាប្រព័ន្ធជើងក្រោម1ខែដែលថាប្រព័ន្ធជើងក្រាក្រោមហ្នឹងគាត់ថារឿងទូដាច់ទនី1ខែគឺគ្រប់គ្រាន់សម្រាប់បងប្អូនយើងហើយណាតែអ្វីដែលសំខាន់ហ្នឹងគឺម៉ាស៊ីនហើយនឹងប្រអប់លេខអញ្ចឹងខ្ញុំទនីឲ្យ3ខែសម្រាប់បងប្អូនណាដែលសែចាទនីជូន3ខែណាសម្រាប់បងប្អូនណាជួយសែចាំជួយសែទាំងអស់គ្នាបងបងជួយសែអូម្នាក់មួយជួយសែអូម្នាក់មួយណាប្រុងមួយតឹកមកតឹកអត់មានទេមកតឹកអត់មានទេលក់អស់ហើយណាខ្ញុំមាននៅសាលតខ្ញុំនិយាយមិននៅសាលហើយមានតែក្រដាសពន្ធចាមានតែក្រដាសពន្ធទេមកទឹកគឺលក់អស់ហ្មងបងមកទឹកលក់អស់ហ្មងចានៅបើខ្ញុំមានតែក្រដាសពន្ធពីច្រើនគឺក្រដាសពន្ធមកទឹកអត់ទៅមានទេមកមានអញ្ចឹងមានកាត់ចូលពីញៀវមក6អញ្ចឹងទៅយកមកគឺដាក់ម៉ួយអស់ហើយចាយកមកដាក់ម៉ួយអស់ហើយនៅយូរវិញចាយកមកដាក់ម៉ួយអស់ហ្មងចាំងចា
យើងចង់ថាទៅជាល្ងាចវិញប្រុសហ្នឹងខ្ញុំមានច្រើនពណ៌ប្រុសហ្នឹងបងប្អូនយើងខ្ញុំមានច្រើនណាស់ឥឡូវបងបងស្អាតឡើងវិញសិនខ្ញុំមានអីໃຫយបងបងច្រើនណាស់ណាខ្ញុំមានរឿងໃຫយបងបងច្រើនសូម6មានសូម5ហ្មងកាបិតាស់មានសូម5ពណ៌សចាមានសូម5ពណ៌សកាបិតាស់ហើយខ្ញុំមានពណ៌ក្រ7ទេបងបងស្រឡាញ់ខ្ញុំមានក្រ7ទៀតណាមួយទៅថៃបងប្អូនយើងចៃរំលែកព័ត៌មានណាចៃរំលែកព័ត៌មានឲ្យបងប្អូនផ្សេងគាត់ចង់ដែលគាត់ចង់បានរជនហ្នឹងគាត់បានឃើញដែរចាព្រោះឥឡូវបងប្អូនពេញយំជីរជនច្រើនមែនតើចាអត់ទៅជីម៉ូតូឯងឥឡូវរជនហ្នឹងគឺច្រើនណាស់អញ្ចឹងបងបងស្អាតទាំងអស់គ្នាឲ្យពួកគាត់បានឃើញដែរណាចាឲ្យគាត់ឃើញតើគាត់បានមកជួយទិញរជននៅឃ្លាំងអូនណាអញ្ចឹងបងបងស្អាតអូនរយៈមួយមកតាសែអមអ្នកមួយឥឡូវនិយាយពីសេវាកម្មបងមលួនបន្តិចណាចា300មានចាមានមានពណ៌កម្មៃចាមានពណ៌កម្មៃឆ្នាំ6ណាអ300ពណ៌មាសពណ៌មាសហើយហ្នឹងលក់ឲ្យបងលក់ហើយពណ៌មាសហ្នឹងខ្ញុំនៅពណ៌កម្មៃចាខ្ញុំនៅពណ៌កម្មៃហ្នឹងមកណាខ្ញុំនៅពណ៌កម្មៃចាតាកូម៉ាស្រោ2មិនតាកូម៉ាស្រោ2លក់ឲ្យបងលក់ឲ្យហើយចាប្រភេទឆ្នាំត្រូ2ត្រូអីហ្នឹងគឺលក់អស់ហើយចាវគ្គមុនយើងមានត្រូ2ត្រូ3ចាឥឡូវគឺលក់អស់ហើយប្រភេទឆ្នាំប្រហែលប្រភេទដែលបងស្មងសួរហ្នឹងគឺលក់អស់លីងចាអញ្ចឹងនៅសល់តែឆ្នាំត្រូ5ឡើងទេណាបងបងយើងនៅសល់តែឆ្នាំត្រូ5ឡើងទេចាមានអារម្មណ៍ថាដាក់កាមេរ៉ាខុសហ្មងជាមើលទៅលើឡើងទៅលើមកចេះតោះតាមតាដាក់កាមេរ៉ាជាមើលទៅលើឡើងទៅលើអោសុំមើលតាកម៉ាសុំ6ទៅចាំតិចទៀតណាបងចាំតិចទៀតខ្ញុំចាំឲ្យឡើងវីយូតិចសិនណាបងណាខ្ញុំចាំឲ្យឡើងវីយូតិចសិនចាឥឡូវបងបងជិះសែអូម្នាក់មួយសិនឥឡូវដល់100ជាងមកនឹងបានបរិຫານពីរជនជូនបងប្អូនយើងចាជួយសែទាំងអស់គ្នាសិនមកចាហើយថ្ងៃនេះសម្រាប់បងប្អូនណាដែលជួយសែបានច្រើនគឺយើងបញ្ចុះតម្លៃ1000ដុល្លារជូនគាត់ចាចុះតម្លៃ1000ដុល្លារជូនបើសិនជាសែបានច្រើនណាបើសែឥឡូវអត់ត្រូវក្រោយចុះតម្លៃឲ្យអត់ចុះចាចុះឲ្យណាចុះឲ្យ1000ដុល្លារបើសែឥឡូវឲ្យផ្អែកសែទៀតខាងផ្អែកសែទៀតសែរងៃដងៃបងមកតែញ៉ឹងណាសែរងៃដងៃបងមកតែញ៉ឹងចាមរៃចង់បង1ផងចាអត់អីទេរំលោះបានចារំលោះបានចាបងត្រូវ5នោះ22កន្លះណា22កន្លះបង22កន្លះតោះឥឡូវជំរាបបងបងពីសេវាកម្មបងមនុស្សតិចណាចាឥឡូវជួយស្ដាប់បងពីសេវាកម្មបងមនុស្សតិចសិនចំពោះបងបងដែលសួរពីរយនអាចខមមិនមកចាប់ខ្ញុំយាយខ្ញុំនឹងអានខមមិនបងប្អូនយើងណាចង់សេវាកម្មបង់រំលោះហ្នឹងគឺផ្ដល់ជូន25ខែក្រុងសម្រាប់ពុកម៉ែបងប្អូនដែលចង់ធ្វើការបង់រំលោះណាអញ្ចឹងចំពោះឯកសារបងប្អូនយើងតាក់ញៀនបានបានបើកបោសភៅគ្រួសារនិងបច្ចៈវិប្រាក់ចំណូលអូខេអស់ស្អាតបងណាបានបើកបោសភៅគ្រួសារដែលតាក់ញៀនបាននិងបច្ចៈវិប្រាក់ចំណូលបងជាអ្នករស់ទីអត់ដឹងថាប្រាក់ចំណូលហ្នឹងបច្ចៈធ្វើបែបណាអីបែបណាទុកវិក័យប័ត្រនឹងណាទុកវិក័យប័ត្រវិក័យប័ត្រទាំងចូលលក់ចេញហ្នឹងបងបងទុកទៅចាទុកទៅទុកបានច្រើនខែគឺហត់តែល្អណាមានច្រើនខែគឺរត់តែល្អបងប្អូនយើងមានច្រើនខែគឺរត់តែល្អចាអញ្ចឹងពេលទាំងអស់គ្នាណាជួយពេលអូនទាំងអស់គ្នាមកជួយពេលអូនទាំងអស់គ្នាមានច្រើនខែគឺអត់តែល្អចំពោះការរំលោះសម្រាប់បងប្អូនចង់រំលោះចាក់ខែយ៉ាងតិចឲ្យមាន500ដុល្លារចាឲ្យមាន500ដុល្លារបើបងមានប្រាក់ខែក្រុមហ្នឹងរំលោះបានទេណារំលោះបានទេព្រោះអីបើបងប្រាក់ខែក្រុមហ្នឹងគ្រាន់តែបងចាយក៏ចាយឲ្យគ្រប់ដែរចាយក៏ចាយឲ្យគ្រប់ដែរ
ចាខ្ញុំប្រាប់បងប្អូនអញ្ចឹងហ្មងចាប្រាប់បងប្អូនអញ្ចឹងហ្មងកុំឲ្យបងប្អូនខាត់ជើងណាកុំឲ្យខាត់ជើងព្រោះមានគេខ្លះប្រាក់ខែបងក្រុម500ក៏ឲ្យបងមករំលោះដែរអញ្ចឹងប្រហែលអាចាំមកតែខាត់តែជើងឯងរំលោះបានទេពីព្រោះគាត់ 50% ចាគាត់ 50% នៃប្រាក់ខែបងណាបងបងមានក្រុម500មានប្រាក់ខែ300មិនបាច់មករំលោះទេបាច់មករំលោះទេបងបាច់មករំលោះទេចាចាយក៏ចាយអស់ដែរណាចាយក៏ចាយអស់ដែរមិនបាច់ចាំបង់ឡានទៀតទេចាបង់ឲ្យបានទេណាបង់ឲ្យបានទេចឹងបងត្រូវមានប្រាក់ខែយ៉ាងតិចគឺ500ដុល្លារចាក្នុងការរំលោះយន្តណាចាក្នុងការរំលោះយន្តបងប្អូនមានប្រាក់ខែយ៉ាងតិចគឺ500ដុល្លារចឹងប្រភេទរំលោះដែលយើងមានលក់ហ្នឹងគឺដូចជាប្រភេទនៃចាន់តាកូម៉ាហុនដារ៉ាប្រុសហៃលិនដឺលុយពេកចានឹងជាប្រភេទ Scion ប្រភេទ Rafal ទៀតចាយើងចូលជាប្រភេទ Rafal មកទៀតហើយហៃលិនដឺមួយថ្ងៃទៀតយើងចូលទឹកប្រាក់និងពណ៌ខ្មៅចាចូលពណ៌ទឹកប្រាក់និងពណ៌ខ្មៅទៀតណាបងប្អូនយើងចាសូមអានខមមិនតិចសិនចាសូមអានខមមិនតិចអាយ៉ាឡានក៏ស្អាតអ្នកលក់វិញអឺរឹតតែស្អាតញ៉ាបងបាន់ឌីអរគុណច្រើនបងអរគុណច្រើនណាស់ចាប់ឡាយខ្ញុំអេតទៅបងព្រោះថាផ្លេចមុតណាបងបាន់ឌីហ្នឹងគឺផ្លេចមុតព្រោះប៉ាចិត្តទៅហើយព្រោះប៉ាចិត្តទៅហើយអូចិត្តមកតែងរយន្តមែនបងបងភីនៅណាបងនៅផ្លូវ1986បងផ្លូវ1986ផ្លូវ40បងណាផ្លូវ40ផ្លូវចូលពីស្ទប់ឡោបៃមកខាងស្ទប់ផ្សារដីហុយចាគឺនៅតាមបណ្ដោយផ្លូវនឹងតែម្ដងបងប្អូនយើងហើយហ្នឹងគឺចាំងមែនតើបាក់ឡាយវាចាំងពលឺវាកង់ពលឺហ្មងណាវាកង់ព្រឹងហ្មងខ្ញុំប្របាក់ទៅទិសណាក៏វានៅតែកង់ដែរប្រាំមួយចិត្តអត់មានទេបងប្រាំមួយចិត្តអត់មានទេអញ្ចឹងមកបងប្អូនសែបានច្រើនខ្ញុំចង់$1,000ទៅលើប្រភេទរថយន្តចាប្រភេទរថយន្តអ្វីទៅប្រភេទរថយន្តធនរាណាធនរាខ្ញុំចង់$1,000ទៅលើប្រភេទរថយន្តធនរាចង់បបងសែបបងចង់បានលេខសាន់ឬក៏ចង់បានតាកូម៉ាឬក៏ចង់បានប្រភេទអីផ្សេងទៀតខ្ញុំចោះជូន500ដុល្លារជូនណាខ្ញុំចោះ500ដុល្លារជូនបងប្អូនយើងណាអញ្ចឹងជួយសែអូនទាំងអស់គ្នាបងប្អូនយើងជួយសែអូនទាំងអស់គ្នាចាជួយសែអូនទាំងអស់គ្នាមកជី S300 អត់មានទេណាអត់មានទេជី S Hybrid ហ្នឹងគឺអត់ទាន់មានចូលទេខ្ញុំមានចូលជាប្រភេទនៃសាន់តាកូម៉ាធនរាប្រុសហៃលិនដឺលីស៊ីចាដូចជាប្រភេទ Rafal និងជាប្រភេទ Scion ចាអាតក្រោយទៅមើលតាកូម៉ា06ចុះទេចុះចាចាំមកមកបងចុះណាខ្ញុំចុះជុំ500ដុល្លារទៅអោតាសែតាខ្ញុំឆៃអត់ឃើញបងសែទេខ្ញុំអត់ចុះទេណាចុះតិចជាងហ្នឹងណោះចុះតិចជាងហ្នឹងកុំឲ្យបងបងខូចបងបងខ្លះខូចយកអត់ស្វាឯងពេលមកតិញណាណែបងហ្វែបងហ្វែចុះតម្លៃបងអណែនិយាយថាស្វាចុះតម្លៃឥឡូវបងហ្វែចុះបងអញ្ចឹងបងបងខ្លះខូចអញ្ចឹងទៀតអញ្ចឹងឥឡូវគឺខ្ញុំដល់បងបងមកប្រាប់ថាស្វាខ្ញុំខ្ញុំឆៃហើយណាខ្ញុំឆៃទូរស័ព្ទដល់តោឆៃទេគឺអត់ហើយណាអត់ហើយអឺច្រឡំផឹកកាហ្វេផឹកទឹកសុទ្ធផឹកកាហ្វេផឹកទឹកសុទ្ធអ្នកលក់ស្អាតអរគុណច្រើនបងមានសតអឺបងរាក់ប្រុសខាងក្រោយថ្លៃហ្មងប្រុសខាងក្រោយខ្ញុំមានពណ៌ស្កមានពណ៌ក្រំប៉ាមានពណ៌ទយោទឹកចាបងចង់បានពណ៌ណានៅណាចែនៅផ្លូវសាដីហុយបងផ្លូវសាដីហុយចាផ្លូវចុះពីស្ទឹកឡោកបែកបងមកខាងស្ទឹកហ្វាដីហុយគឺយើងនៅតាមបណ្ដោយផ្លូវនឹងតែម្ដងណានៅតាមបណ្ដោយផ្លូវនឹងតែម្ដងចាអាលឺស្ទីត្រោមួយត្រោមួយនឹង25,000ចចាបង25,000ចចាបងសែចុះនៅសាត្រឹមតែ20,000ទេ20,000តម្លៃលក់ឯណាម៉ងណាតម្លៃលក់ហើយតម្លៃគឺពិសេសជូនបងប្អូនតែម្ដងចាមកមើលទៅតារាជនថារជនគឺស្អាតរជនគឺមូល 100% តែម្ដងចាមូល 100% តែម្ដងតារាជនពុកម៉ែបងប្អូនយើង
ចាដោយបានដាក់លើវីដេអូឡាយអញ្ចឹងមិនភ័យទេរឿងថាទិញទៅប៉ះកាត់តប៉ះលិចទឹកប៉ះរជនបុកខ្លាំងចាប៉ះរជនស្ងោបដោពណ៌ប្រភេទអស់ហ្នឹងប្រភេទដែលបងប្អូនខ្លាចគឺយើងអត់មានលុយទេណាបើបងទិញទៅប៉ះចាំរជនកាត់តអ្ហ៎បើបងយករជនខ្ញុំទៅគេប្រាប់បងថារជនហ្នឹងកាត់តរជនហ្នឹងលិចទឹកយកមកឲ្យខ្ញុំវិញណាអញ្ចឹងតែខ្ញុំសងបងប្អូនធ្វើគុណនឹង10ហ្មងមិនដែរសងបងប្អូនធ្វើគុណនឹង10តែម្ដងចំណាញ់ណាបងប្អូនយើងចំណាញ់លុះពីចំណាញ់នេះណាបើបងយកទៅរជនហ្នឹងប៉ះគេថាលិចទឹកគេថាកាត់តចាបងយកមកឲ្យខ្ញុំវិញសងធ្វើគុណសងធ្វើគុណនៃតម្លៃឡានឲ្យហ្មងចាសងធ្វើគុណតម្លៃឡានឲ្យហ្មងតោះលេងហ្គេមអត់ដឹងលេងហ្គេមអីទេបងប្អូនអត់ដឹងលេងហ្គេមអីទេឥឡូវបើបងចង់លេងហ្គេមបដើមកថាលេងហ្គេមគេទាយលេខទាយអតឬក៏អីគេឬក៏ទាយបាត់ចម្រៀងអីចឹងទៅណាឥឡូវបងបងចង់លេងហ្គេមដាក់មកចង់លេងហ្គេមអីចាចាំខ្ញុំលេងលួយ Face ស្រោ1តម្លៃមិនដែរចា2500បងស្រោ2ហ្នឹងគឺលក់បាត់ហើយ19ជាងទេចាលក់បាត់ហើយចាលក់បាត់ហើយណាអាសៃសៃហ្វៃអីបាក់ភ្លើងឡៃនេះទីមើលហៀងងាត់តាហៀងងាត់នេះអីបាក់ភ្លើងទីមើលកាហ្វេអីនេះផ្អែមខាសកហ្មងសៃអីលើហេ300ប៉មមានលក់ហើយតាកម៉ាស្រោ2លក់អស់ហើយចាបាទអាកម៉ាបងប្អូនបន្តទៀតលុយស៊ី300ស្រោ2លក់ហើយបង31500 330លុយស៊ីឡាននេះគេដែរបងស្រោម៉ាំ31500ហ្នឹងបាក់ភ្លើងអេនេះវៃនិយាយជំទាកោកោហើយលឺរកខាងក្រៅខ្នងខ្ញុំនឹងជាប់ខ្ញុំនឹងពណ៌ស្កបងពណ៌ស្កចា12កន្លះក្រោយទៀតហ្នឹងគឺ122ចាពណ៌ស្កជាប់ខ្ញុំនឹងត្រូវ5ណាក្រោយទៀតហ្នឹងគឺ10មាន122មាន12កន្លះចាមាន13ជាងមាន14ជាងមាន20000ជាងចាយើងមានពួន10ទៀតណាចា490មាន490ហ្នឹងគឺអត់មានហ្មងអូលេងយកឡានជាប់លេងបានណាមកណាលេងយកឡានជាប់លេងបានលេងយកឡានមែនតើលេងឲ្យបានទេបើលេងយកឡានឥឡូវបើលេងយកឡានលេង12នាទី12នាទីរាប់ដល់10ជុំអានោះហ៊ានលេងហ្មងការធានារបស់បងមានឯកសារឬគ្រាន់តែនិយាយគ្នាផ្ទាល់អត់ទេបងមានឯកសារចាមានឯកសារឯកសារគឺយើងបច្ចាក់ជូនបងបងតែម្ដងចាមានឯកសារផ្ទាល់បច្ចាក់ជូនយើងទៅសេនឹងមានពីការផ្ដិតមេដៃជូនទៀតចាយើងមានទៅសេហើយយើងមានផ្ដិតមេដៃជូនទៀតហាចៃហើយឆ្លៃណាអីមិននេះមើលអេអស័យអីមិននេះមិនស្ដាប់ឮខ្ញុំនិយាយថាម៉េចអាយស្ដាប់លឺខ្ញុំនិយាយថាម៉េចអាយអាយបើកភ្លើងនេះអូយព្រះឡាអើយបើកភ្លើងអើបើកភ្លើងនេះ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 វាល្ងត់អូយអញ្ញាអញអាយខ្ញុំភ្លឺហើយបើកអាបើកតិចចឹងមកខ្ញុំភ្លឺអូយលោកព្រះហើយនៅម៉ានអ្នកទៀតអាទៅយាយត្រោ5ឡានគេដែរបងភី05បង330លក់អស់ហើយបងលក់អស់ហើយណា330 330លក់អស់ហើយតំអឺត្រោ5ឡានគេដែរបងភីរុនចាបងបរិញ300 2000មកតាក់អត់មានទេណាបងអត់មានទេលក់អស់ហើយបងលក់អស់ហើយចាភីច្រើនបើមានក៏មានជាកដាក់ពន្ធដែរណាប្រុសត្រូវ3ថ្លៃប្រហែលអត់មានណាបងប្រុសសំ3ចាប្រុសសំ3អត់មានទេបងតាហ្អមើលតិចណាបងខ្ញុំមាន
ខ្ញុំមានបងតាហៅមើលមើលខ្ញុំមានប្រុសប្រុស3បើខ្ញុំមកដែរលក់ប្រុសប្រុស3ទេខ្ញុំលក់ប្រុសប្រុស4ដែរណាបងរំលោះតាមធនាគារចាតាមធនាគារតម្រូវឲ្យទិញធនារ៉ាប់រងហ្នឹងក៏តាមធនាគារដែរចាដូចថាធនាគារខ្លះគឺតម្រូវឲ្យបងប្អូនទិញធនារ៉ាប់រងទិញ GPS ចាហើយនឹងជាសេវាផ្សេងទៀតសម្រាប់ធនាគារខ្លះទៀតគឺអត់មានទិញជាធនារ៉ាប់រងទេហើយក៏អត់មានទិញជា GPS ដែរបើមិនជាបងប្អូនចង់បង់រំលោះដោយឯកសារផ្ទាល់ដាក់ឈ្មោះខ្លួនឯងអត់មានបង់ធនារ៉ាប់រងអត់មានបង់ GPSអញ្ចឹងគឺបងប្អូនត្រូវបង់ 30% មុនណាបងណាបងត្រូវបង់ 30% មុនតែបើបងប្អូនអត់ខ្វល់ទេសំខាន់បងប្អូនចង់បង់ 30% 20% ឬក៏រំលោះសុទ្ធអាហ្នឹងគឺវាតែងតែមានជាសេវាកម្ម insurance សេវាកម្ម GPS ហ្នឹងឯណាចាំបើថាបងប្អូនអត់ចង់មានជាការជាប់ GPS ជាប់បង់ insurance ទេអាហ្នឹងបង់ 30% ចាបង់ 30% ណាចាប្រុសស្រោ4អត់មានអើសៃអនស្រោ4អត់មានទេបងខ្ញុំមានសៃអនស្រោ6ពណ៌ទឹកប្រាក់ចាមានសៃអនស្រោ6ពណ៌ទឹកប្រាក់ខាងក្រោយខ្នងថ្លៃប៉ុន្មាន19ជាងបងភ្នៀវគាត់យកឯណាភ្នៀវគាត់យកឯពណ៌ស្ករហ្នឹងខ្ញុំនៅសល់ពណ៌កម៉ៃចាខ្ញុំនៅសល់ពណ៌កម៉ៃហើយសម្រាប់បងបងចង់បានរ៉េហ្វរក៏មានណារ៉េហ្វរក៏ខ្ញុំមានចូលដែរប្រភេទរ៉េហ្វរបងប្អូនយើងប្រភេទរ៉េហ្វរក៏ខ្ញុំមានចូលដែរយូរខ្ញុំបង្ហាញយន្តជូនបងប្អូនយើងហ្មងចាកុំឲ្យបងប្អូនចាំយូរចាកុំឲ្យធុញមុខអ្នកលក់ណាបង្ហាញយន្តជូនចាកុំឲ្យធុញមុខអ្នកលក់តបង្ហាញយន្តតបង្ហាញពីខាងមុខមុនណាណាបង្ហាញយន្តពីខាងមុខមុនជូនបងប្អូនយើងចានេះនេះគឺប្រភេទតាកុមារសូម6ព្រោះមានមិញហ្នឹងមានបងបងគាត់សុំមើលតាកុមារចាអញ្ចឹងប្រភេទនេះគឺតាកុមារឆ្នាំ6ចាជាប្រភេទពងមួយចំពោះតាកុមារឆ្នាំសូម6នេះគឺយើងមានជាដំបូហើយចានេះយើងមានជាដំបូហើយចាដំបូហើយពុកកដោបមានសាំងដំម៉ៃអីគឺមិនសែតតែម្ដងចាអញ្ចឹងបងប្អូនយើងមកមើលពីទ្វារពីអីថាថ្មីអត់ចាអញ្ចឹងទ្វារមិនថាទ្វារមិនថាតាប់ឡូអីហ្នឹងគឺថ្មីទាំងអស់អត់មានស្នាមឆ្កូតឬក៏មើលទៅបែបចាស់ខាងក្នុងគេប្រើថែឬក៏យ៉ាងម៉េចអត់ទេចាគឺយើងសម្អាតយ៉ាងស្អាតជុំពុកម៉ែបងប្អូនយើងចំពោះគ្រឿងបន្លាស់គឺគ្រប់ទាំងអស់ចាគ្រប់ទាំងអស់យើងអត់មានធ្វើការដាក់បដោះបដោគ្រឿងបន្លាស់ស្រិនចាញ់ដាក់អាយជុំបងប្អូនយើងអត់ទេចាអត់ទេណាព្រោះមានបងៗខ្លះក៏ថាឃ្លាំងខ្លះគឺដោះដូរអាគ្រឿងស្រិនចាញ់ចាដាក់គ្រឿងអាយឲ្យគាត់ចាអញ្ចឹងបើខាងខ្ញុំតានាជូនអត់មានទេមានតែខ្វះគ្រឿងយើងទិញបន្ថែមចាទិញបន្ថែមចាអញ្ចឹងនេះគឺពុកគឺពុកស្រិនមកពីស្រុកគេតែម្ដងបងប្អូនដឹងស្រាប់ហើយពុកតាកម្មាភិកច្រើនគឺមកមានអញ្ចឹងចាមានអញ្ចឹងណាពេលខ្លះគឺពុកកម្មញៃទៀតពេលខ្លះពុកកម្មញៃទៀតសុំលេខ1ចាបងអាចតេតោតាមលេខខ្ញុំដាក់លើការ LINE បានណាបងបន្លែនោះមានទេចាសៃអូនហ្នឹងគឺ12កន្លះបង12កន្លះតម្លៃពិសេសហើយ12កន្លះហ៎អូចានេះគឺខាងក្រោយតាកុមារបងប្អូនយើងខាងក្រោយតាកុមារគឺស្អាតមែនតើចាប្រភេទតាកុមារនេះគឺមកពីរដ្ឋកាលីហ្វ័រញ៉ានៅសហរដ្ឋអាមេរិកចានេះតូចតើចាមកពីកាលីហ្វ័រញ៉ានៅសហរដ្ឋអាមេរិកចារថយន្តនេះចាបងប្អូនយើងមើលទៅចាជាប្រភេទរថយន្តស្អាតមែនតើតែម្ដងមិនថាសបកមិនថាអីទេចាសបកយ៉ាងនេះគឺថ្មីស្អាតតែម្ដងចាបាត់អីគឺយើងធានាជូនថាស្អាតចាអញ្ចឹងបងប្អូនអាចអញ្ជើញមកមើលផ្ទាល់តែម្ដងចំពោះតម្លៃអាចនិយាយចរចាគ្នាតាមនឹងទៀតចាតាមឃើញរថយន្តជាក់ស្ដែងចាតាមឃើញរថយន្តជាក់ស្ដែងចាយើងអាចចុះតិចចុះច្រើនតាមនឹងចាអញ្ចឹងប្រភេទនេះគឺតាកុមារពណ៌ទឹកប្រាក់ឆ្នាំប្រូ6បងប្អូនយើងបលាញ់ពេញចិត្តតលាក់លេខបលាញ់ពេញចិត្តតលាក់លេខក្នុងប្រអប់សាចានេះខ្ញុំបង្ហាញខាងមុខជុនទៀតណាចាខ្ញុំបង្ហាញខាងមុខជុនទៀតបងប្អូនយើងនេះគឺតាកុមារឆ្នាំប្រូ6ចាតំបោហើយចាជាប្រភេទពង1ចាជាប្រភេទពង1ហើយនេះគឺផ្លាកយីហោឃ្លាំងចាគឺឃ្លាំងលីឆាយ696បងប្អូនមើលផ្លាកយីហោឲ្យច្បាស់កុំឲ្យច្រឡំចាអញ្ចឹងបង្ហាញជាបន្តទៀតជាប្រភេទពណ៌7
ពណ៌ក្រពើនេះគឺស្អាតមែនតើពណ៌ក្រពើនេះស្អាតមែនតើបងប្អូនយើងមើលទៅប្រភេទនេះគឺលេងមកពីស្រុកគេហ្មងចាលេងមកពីស្រុកគេកលបងរៀងខ្ពស់ប្រភេទនេះកលបងខ្ពស់ចាបងប្អូនយើងមើលចាជើងក្រមអីចាគឺកលបងចាគឺកលបងខ្ពស់មែនតើតែម្ដងសម្រាប់បងប្អូនដែលគាត់ចោះចកាប្រភេទខ្ពស់ខ្ពស់នេះគឺត្រូវចាប្រភេទរៀងខ្ពស់ហ្នឹងគឺត្រូវសម្រាប់បងប្អូនដែលគាត់ចោះចកាសម្រាប់បងបងដែលចោះចកាចាគឺត្រូវមែនតែនហើយបងបងដែលមើលការឡាយបានឃើញហើយមានបងប្អូនបងចាចង់បានយន្តកំភ្លេចនាំមកណាកំភ្លេចនាំមកខាងឃ្លាំងនេះហើយប្រភេទនេះគឺឆ្នាំហ្វ្រោ5បងប្អូនយើងប្រភេទនេះគឺឆ្នាំហ្វ្រោ5ចាឆ្នាំហ្វ្រោ5ចាតាកូម៉ាឆ្នាំហ្វ្រោ5ពណ៌7ចាមានកាមេរ៉ាទូទួហើយជាស្រេចចានេះគឺស្អាតមែនតែនបងប្អូនយើងពណ៌7ហើយលេងកោតបូមយ៉ាងស្អាតតាកម៉ាសំបីអត់មានទេវលីមវលីមចកោទេអពណ៌មិញហ្នឹងដូចជាវលីមចកោជម្រើទៅចិនខ្ញុំសុំតែមើលម្ដងទៀតបងតែតាមឲ្យខ្ញុំបានថតឡើងចកងចាអញ្ចឹងនេះគឺពណ៌7ពណ៌7បងប្អូនយើងចាពណ៌7ចានេះស្អាតមែនតើបងប្អូនយើងស្អាតមែនតើចានេះគឺសំបកកោនិយាយដូចទៅកោបូមមកពីស្រុកគេមែនមែនលេងកោបូមនៅស្រុកខ្មែរទេចាគឺលេងកោបូមមកពីស្រុកគេតែម្ដងបងប្អូនយើងកោបូមមកពីស្រុកគេតែម្ដងចានេះតាកម៉ាពណ៌7ចាតាកម៉ាពណ៌7ស្អាតមែនតើបងប្អូនយើងដែលឆ្លាញ់ពេញចិត្តគឺត្រូវហ្មងត្រូវហ្មងចាពណ៌នេះឲ្យលេងកោបូមអ្នកចកាគឺគាត់ចោះខាក់ចោះចកាស្រួលហ្មងចាចោះចកាស្រួលចានេះចាអញ្ចឹងបង្ហាញជាបន្តទៀតគឺពណ៌ទៅយោទឹកចាពណ៌ខៀវចាតាកម៉ានេះគឺឆ្នាំហ្វ្រោ7បងប្អូនយើងឆ្នាំ07ពណ៌ខៀវចាចំពោះយ៉ាន់អីគឺយ៉ាន់លេងយ៉ាន់បែបនេះចាគឺយើងនេះចាចាន់តាកម៉ា07ចាគឺសិនមកពីស្រុកគេមកតែម្ដងចានេះខាងមុខចង្គៀងអីចាគឺថ្មីចាខ្ញុំបង្ហាញខាងក្នុងជូនចាឲ្យប្រភេទតាកម៉ា07នេះគឺមានជាវលីមចង្កូតដែរបងប្អូនយើងមានជាវលីមនៅចង្កូតដែរចានេះគឺមានវលីមចង្កូតណាចាមានជាវលីមចង្កូតដែរចាឲ្យខាងក្នុងគឺមានជាការចាក់ជាធម្មការយ៉ាងស្អាតតែម្ដងចាចានេះគឺតាកូម៉ាឆ្នាំហ្វ្រោ7បងប្អូនចាតាកូម៉ាឆ្នាំ07ចាពណ៌ខៀវណាពណ៌ខៀវចាតម្លៃគឺ20000ចរចាចាឆ្នាំហ្វ្រោ7 95តាឥឡូវគាត់05ដែរបងហ្នឹងហើយតាកងអានោះកងកងភ្លើងហើយដូចគ្នាអីណ៎ចាតោះឥឡូវឥឡូវបងប្អូនពណ៌ខៀវនេះគិតជូនត្រឹមតែបងបងប្អូនស្រឡាញ់ខៀវនេះពណ៌ខៀវហ្នឹងត្រឹមតែ95ទេ19500ចា19500បងប្អូនសៀចុះទៀតចាសៀចុះទៀតណាបងប្អូនពេលមកមើលកុំភ្លេចធ្វើការសៀបញ្ចុះតម្លៃទៀតប្រភេទនេះគឺឆ្នាំហ្វ្រោ7ចាឆ្នាំហ្វ្រោ7ពណ៌ត្រយោទឹកពណ៌ខៀវចាពណ៌ខៀវ19500ទេចោះតម្លៃជូនបងប្អូនយើងទៀតចោះតម្លៃជូនទៀតណាចោះតម្លៃជូនទៀតចាពណ៌ខៀវស្អាតមែនតែនចាអញ្ចឹងមកមើលពណ៌ក្រហមនេះគឺមានពងភ្លើងចាមានពងភ្លើងណាបងប្អូនមានពងភ្លើងចាក្រហមនេះឆ្នាំ05មានពងភ្លើងចំពោះតម្លៃគឺដូចគ្នាចំពោះតម្លៃគឺដូចឆ្នាំ07ដែរចាឆ្នាំហ្វ្រោដូចឆ្នាំហ្វ្រោ7ដែរប្រភេទនេះលេងកលបោមកពីស្រុកគេអញ្ចឹងបាច់ភ័យថាជីអត់ស្រួលទេចាពីព្រោះថាលេងមកពីស្រុកគេគឺជីស្រួលចាអត់ដូចលេងនៅស្រុកខ្មែរអញ្ចឹងបាច់ភ័យថាលេងកលបោមចាខ្លាចលេងនៅស្រុកខ្មែរជីអត់ស្រួលបងកុំខ្វល់ចានេះគឺជាប់មកពីស្រុកគេមកតែម្ដងណាជាប់មកពីស្រុកគេតែម្ដងចាប្រភេទនេះគឺមានជាពងភ្លើងចាប្រភេទនេះគឺមានជាពងភ្លើងបងប្អូនយើងច
ចាមានជាពងភ្លើងចាប់អារម្មណ៍កុំភ្លេចមកមើលផ្ទាល់គ្មានអីចាកុំភ្លេចមកមើលផ្ទាល់ពេលខ្លះបើខ្ញុំប្រាប់បងប្អូនបងប្អូនអត់សូវជឿទេចាពេលខ្លះបើខ្ញុំប្រាប់ថាស្អាតបងមកមើលឃើញថាស្អាតកុំឲ្យថាអ្នកលក់កលេសកលោចចាអញ្ចឹងបងប្អូនមកមើលផ្ទាល់ខ្លួនឯងឃើញស្អាតមិនស្អាតឲ្យតម្លៃតាមនឹងចាបើឃើញថាស្អាតតថ្លៃយកបងប្អូនយើងចាឲ្យតម្លៃតាមស្អាតឃើញថាស្ទើឲ្យតម្លៃតាមស្ទើណាចាអញ្ចឹងមកមើលផ្ទាល់តែម្ដងទៅងាយស្រួលក្នុងការជ្រើសរើសដោយសារតាកុមារយើងមានច្រើនគ្រឿងដែរចានេះគឺតាកុមារពណ៌ទឹកប្រាក់ចាពណ៌ទឹកប្រាក់នេះគឺឆ្នាំ06ប្រភេទពង1ប្រភេទពង1ឆ្នាំ06បងប្អូនយើងចាប្រភេទពង1ឆ្នាំ06ធនរាមានមកសុភាចាតិចទៀតខ្ញុំបង្ហាញចាតិចទៀតខ្ញុំបង្ហាញចានេះគឺបើខាងក្នុងពណ៌សគឺបងពណ៌សនៅឃ្លាំងជាទូចបងណាដែលថាឥឡូវខ្ញុំឡាយហ្នឹងគឺនៅឃ្លាំងលីឆាយខ្ញុំឡាយនៅឃ្លាំងជីលីឆាយចានេះខាងក្នុងបងប្អូនយើងខាងក្នុងតាកុមារឆ្នាំ06គឺថ្មីស្អាតចានេះហើយនេះគឺជាបែបឈ្នន់ណាបងឈ្នន់តាកុមារ06ចានេះខាងក្នុងគឺមានជាវលិមចកោដោយសារមិនមានបងប្រុសសួរដែរថាខាងក្នុងមានវលិមចកោតអត់ចាអញ្ចឹងចង់ប្រាប់បងថាខាងក្នុងគឺមានជាវលិមចកោចានេះមានវលិមចកោបងប្អូនយើងមានវលិមចកោទៀតណាចាមានវលិមចកោដំបូហើយចាមានស្នាំងដំបាយទៀតនេះគឺតាកុមារបងប្អូនយើងតាកុមារឆ្នាំ06ចាតាកុមារឆ្នាំ06ចាពណ៌ទឹកប្រាក់ចាតាកុមារឆ្នាំ06ពណ៌ទឹកប្រាក់បងប្អូនយើងហើយមាននៅឃ្លាំងលីឆាយចាកុំភ្លេចមកជួយទិញនៅផ្លូវ1986ផ្លូវភ្នំពេញថ្មីចាហើយនេះគឺធនរាមានបងប្រុសចង់មើលធនរាចានេះគឺជាប្រភេទធនរាចាធនរានេះគឺឆ្នាំ07ចាធនរានេះគឺឆ្នាំ07បងប្អូនយើងទៅទៅចូលមកដល់ថ្មីចាទៅទៅចូលមកដល់ថ្មីចាប្រភេទ07ចាផលធនរាងាយស្រួលមើលបងប្អូនមើលតែកញ្ចក់ទៅដឹងហើយ07 08កញ្ចក់វាខុសគ្នាណាចានេះចានេះគឺខាងក្នុងធនរាបងប្អូនខាងក្នុងធនរាចាធនរាពណ៌កុយធនរានេះយើងមានពណ៌សទៀតចាយើងមានពណ៌សទៀតណាមានពណ៌សមានពណ៌ស្ករទៀតចាអញ្ចឹងបងប្អូនចង់បានគឺយើងមានច្រើនជម្រើសប្រភេទធនរាមានច្រើនជម្រើសជូនចាមានច្រើនជម្រើសជូនបងប្អូនយើងចាបើខ្លាញ់ពេញចិត្តកុំភ្លេចតាក់ទងតាមលេខទូរស័ព្ទចាយើងមានពណ៌សទៀតបងប្អូនយើងមានពណ៌សទៀតដោយសារពណ៌សគឺទៅតែម្ដងថ្មីចាទៅម្ដងថ្មីកំពុងតែរៀបចំអញ្ចឹងអត់ទាន់ម្ដងឃ្លាំងណាអត់ទាន់ម្ដងឃ្លាំងតែបងប្អូនអាចចែកតងតាមលេខទូរស័ព្ទដើម្បីសួរតម្លៃអីឲ្យក៏បានដែរចាឲ្យខាងប្រភេទធនរានេះគឺមានគ្រប់ខាងក្រោយទៀតណាមានគ្រប់ខាងក្រោយទៀតបងប្អូនយើងចាស្អាតស្អាតសត្វតស្អាតស្អាតបងចានេះគឺមានគ្រប់ខាងក្រោយទៀតបងប្អូនយើងចាមកចុំរថយន្តធនរាចាហើយខាងក្រោយស្ទប់អីមើលទៅស្អាតតែម្ដងបងប្អូនយើងស្អាតមែនតើបែបលក្ខណៈធំធំតលាយតលាយបើបងប្អូនស្រឡាញ់ប្រភេទធំធំតលាយតលាយចាយកជាប្រភេទធនរានេះចាគឺធំហើយហៀងតលាយណានេះហើយមានជាកាមេរ៉ាទូទាស់ជាខាងក្រោយទៀតចានេះគឺធនរាបងប្អូនយើងធនរាចាជាប្រភេទធនរាឆ្នាំ2007ចាតម្លៃ28បងសែខ្ញុំចោះតម្លៃជូន$1,000ចាខ្ញុំចោះតម្លៃជូន$1,000នៅសល់ត្រឹមតែ27ទេតនីម្សិលប្រអប់លេខ2ខែប្រព័ន្ធជើងក្រោម1ខែណាតនីម្សិលប្រអប់លេខ2ខែប្រព័ន្ធជើងក្រោម1ខែចាអញ្ចឹងតម្លៃនៅសល់ត្រឹមតែ27ទេប្រភេទនេះជាប្រភេទលីមីនធីតចាជាប្រភេទលីមីនធីតបងប្អូនយើងចានេះគឺលីមីនធីតចាសូម7លីមីនធីតមានគ្រប់ខាងក្រោយទៀតណាមានគ្រប់ខាងក្រោយទៀតចាអញ្ចឹងបងប្អូនកុំភ្លេចសែសែទទួលបានការចុះតម្លៃអត់ទិញអីហ្នឹងអត់ទិញអីស្អែកអត់ទឹកក្រោយឬក៏ខែក្រោយបានទិញ
xe tới bằng na chui xe on cha xe hoàng ngày tới cha chăng bộ phim lôi xí bên mà đâu cha lôi xí này cứ chia bộ phim lôi xí cha bo cả mày cha bo sợ bo cả mày bằng phôn dương cha năm cứ năm phổ mui bo cả mày cha càng non cứ non bỏ lưỡng cha mày hay sao cha rồi chân này cứ chia bộ phim rồi chân mù tập năm ăn vậy bán thằng cao sập phi rồi จ้าให้ตัวนี้จนท่าเชียประเภทจนมูสอาดนะนี่จ้าบางคนเยอะจ้านี่คือขังขนมลอยซีปัวซอกับไม้จ้าขังขนมลอยซีปัวซอกับไม้จ้าย่อมบะฮันปีขังมกได้ซ่าย่อมบะฮันขังหอยหายหายย่อมทัวร์กาบังฮันจะขังมกเตี้ยจ้านี่ปอซอกับไม้บางฟอนยังจ้าหลังเป็นชัดกลมเพลงมาเมื่อจ้าเมียนจานจุ่มเรือจุ่มปุกไม้บางฟอนอ้อยเงี้ยสู่ขนมกาเจริญเรือเตียนนะให้ตอนนี้มาซ้ำปรับเลยสำหรับบางฟอนนะได้เสียคือใบคายประปอนเชิงกราวมวยคายแต่บอสเสียแต่ตอนนี้ทอมมาได้นะตอนนี้ทอมมาได้มวยคายจ้านี่คือประเภทไซออนบางบองประเภทไซออนชั้นนำโปรบมวยจานในประเภทไซออนชั้นส้มประมุ่ยจานไซออนนี่คือเลียงเลงยันอย่างสะอาดตามดองจานยันสปอร์ตบอกกองไอ้คือทำไมจานยมบะฮันขังขนมเตี้ยยมบะฮันขังขนมรถยนต์ไซออนจานขังขนมเวียเมื่อเตาโต้เมื่อขังแขวโต้ใต้ขังขนมอัดโต้เตะตะลี่จานตะลี่ยมจีฮอยบองแม่ยมจีฮอยให้สัวจีเหม็นแตนบอกบองบองคลาสก็มีก้นใสหรือก็ก้นผอไอ้กระดาษจ้าใบเปลือกก้นเตยเห็นไอ้ยังตึงเชียวแบบเป็นไซออนเนี่ยปุกปัดชีเตอร์วิ่งฮือฮาไปเตะจ้าให้ก่อเวียมือเตอร์เวียมาละหมอมกูซ้ำจีจ้าให้ขังขนมไอ้อัดเฉียดเตะจ้าบอบบอบมีก้นใสก้นผอชีเชียวแบบเป็นไซออนนี่คือถือมองนะชีเชียวแบบเป็นไซออนนี่คือถือมองเวียใบมือเตอร์สามมันจ้าเวียมือเตอร์สามมันสามมันใบสามมันตายเวียตะไลโนจ้าสามัญทลายถนนนะบางคนเยอะให้ประเภทนี้คือหล่อพอจ้ามันสั้นนี้คือหล่อพอเหมือนแตนจ้าประเภทนี้คือประเภทโตอยู่ตาปลุกโอ้กระห้องนี่คือแกะลอยไอ้จ้าขังกระห้องคือกะลอยไอ้จังเยอะเหมือนมือประเภทปอซ้อในปอซ้อบางคนเยอะจ้าในจ้าปลุกปอซ้ออัตวามันทวีกาโปลีเต้นะมองอัตวามันทวีกาโปลีเต้แต่ซาตาระบุลคลังเป๊กระบุลคลังเป๊กบอบบอมบอมฝรั่งยังเจอมาเมื่อมาจ้าปอซอนี่ดมไลค์คือปิดเซ่ไฮสอาเตียนเนี่ยบอมบอมยังปลุกน้ำปีป่อนดับจ้าสอาเป็นแต่สำหรับบอมบอมเนี่ยฝรั่งเป็นจัดจ้าก็ไปเล่นเจอมาเมื่อจ้าทางขนมไอเวียมเตอร์หิ้งฝรั่งตะย้อยจ้าแต่ซาตาระยนคือยังเอาตัวมันเทอร์กาสมาไตเต้แต่ซาระบุลเป๊กบอมบอมยังระบุลเป๊กนะนี่สามเหมือนแต้มบอกอ้อนจังบางประเภทโปรจ้าก็เล่นเจอมาเมื่อนักเคลียงลีชายจ้าประเภทโปรก็ยอมเมียนจามสตรีชมปกไม้บองโป่งงี้สู่ขนมกาเจริญจ้าเมียนเฉินสตรีเมียนเฉินชั่งจ้าจังบองโป่งบองโป่งงี้สู่เจริญเหมือนแต้นนะงี้สู่ขนมกาเจริญเหมือนแต้นต่างจังบองโป่งยังช่วยเสียอมเนี่ยมวยเดียวมั้งจ้าช่วยเสียอมเนี่ยมวยเดียวมั้งต่อประเภทโปรบางพอนยังต่อแล้วดักดันคลายโปรน้องหมองไอ้เม็ดบางพอนดักดันคลายโปรสโตรดับหมองไอ้เม็ดดักดันคลายหมองด้วยก็อย่างเม็ดเนี่ยเลยเนี่ยจ้าโอ้ยจ้าเหมือนแต้มบางพอนฝรั่งเป็นจะประเภทโปรคือเตาแต้มดองจ้าอาทำไมให้เชียประเภทยนต์มูเตียจ้าเชียประเภทยนต์มูเตียจ้าอันนี้ตอนมันโปลีเต้เคยสะอาดปนังไงตมรอมตมรอมแต่ทเวกาโปลีเตียจ้าตมรอมแต่ทเวกาโปลีเตียบางคนยังโอ้ยมันต้องจิตสะอาดปนาเต้นะตาเสียแต่งอ๊อกเนี่ยดำใบแต่ตัวบางการชอบแต่ไล่เหมือนติงไงนั่งเหมือนติงสายติงคายขอยติงอย่างตัดถอยจ้าติงปีคายขอยด้วยก็กระลัชน้ำเตี้ยจำติงจ้าเสียบ้องจ้าเสียเต้เสียหัวไง
ណាបងណាសៀវថ្ងៃប្អូនចំណាំហ្មងចាសម្រាប់បងបងណាសៀវថ្ងៃស្គាល់ហ្មងគាត់តែឃើញមុខមកទិញស្គាល់ហ្មងចាពួកឃើញ Facebook សៀវថ្ងៃណាអញ្ចឹងបងបងដែលជួយសៀវប្អូនអរគុណច្រើនបងណាប្អូនអរគុណច្រើនសន្តាប់2000 24000ណូតម្លៃធូរមែនតើបងប្អូនណាចង់បាន22500ទេចា22500ទេតោះបងប្អូនយើងតម្លៃល្អមែនតើណាតម្លៃល្អមែនតើចាត្រឹមតែ22500ទេចាព្រោះស្រោដាប់តោះបងប្អូនស្វាទាំងអស់គ្នាឲ្យបងបងណាគាត់ឃើញព្រោះស្រោដាប់នោះឲ្យគាត់ឃើញឲ្យគាត់បានមកទិញចាឲ្យគាត់បានមកមើលរថយន្តចាព្រោះសន្តាប់ទៅទៅចូលមកដល់ថ្មីជាប្រភេទរថយន្តស្អាតណាជាប្រភេទរថយន្តស្អាតបើបងបងលេងយ៉ាន់ទៀតអូមកអែមហ្មងចាលេងយ៉ាន់ទៀតមកអែមហ្មងអូចាំចាប់ទិញឯងបងសែពីឥឡូវទៅចាសែថ្ងៃហ្មងសែថ្ងៃអើនៅផ្លូវភ្នំពេញថ្មីបងផ្លូវភ្នំពេញថ្មីអើនៅចិត្តលក្ខីទៅម្បាក់ថ្មីណាបងចិត្តលក្ខីទៅតែបើកថ្មីភ្នំពេញថ្មីចាផ្លូវ40សុកចិត្តលក្ខីទៅតែបើកថ្មីចាបងមកដល់ផ្លូវ40សុកឃើញលក្ខីដូចឃើញឃ្លាំងអញ្ចឹងចាប្រឆិតគ្នាទេចាប្រឆិតជាមួយលក្ខីណាប្រឆិតជាមួយនឹងលក្ខីចាប្រឆិតជាមួយផ្សារទំនើបលក្ខីចា23,000 ទេចាលក់ជូនតែ22,500ទេចាប្រុសស្រោដាប់ពណ៌សណាតនីមិនសិនបាប់លេខ2ខែចាប្រព័ន្ធជើងក្រៅអប់ប្រព័ន្ធភ្លើង1ខែមិនសិនបាប់លេខ2ខែប្រព័ន្ធភ្លើង1ខែចាសុស្ដីបងលីបងឲ្យ123,000ខ្ញុំអត់ហ៊ានលក់ទេណាខ្ញុំលក់តែ25,000អ22,500ទេ23,000ខ្ញុំអត់ហ៊ានលក់ទេចាខ្ញុំលក់តែ22,500ទេចាតាកម៉ាសូម7ហ្នឹងគឺតម្លៃ20000មក19,500ចរចាសូម7តម្លៃត្រឹមតែ19,500ចរចាទេចំពោះតាកម៉ាណាបងប្អូនយើងតាកម៉ាតាឥឡូវបង្ហាញប្រុសប៉ុណ្ណឹងអត់ទេ19,500បានទេឡងចង់ចូលដើមហ្នឹងណាចូលដើមចាចូលដើមអត្តនីឲ្យបងប្អូនក៏លក់បានដែរចាលក់អត្តនីក៏លក់បានដែរចូលដើមមកចូលដើមណាចូលដើមតោះតយតាប្រុសវិញម្ដងបងប្អូនយើងស្រឡាញ់ទេចាស្រឡាញ់ទេតយតាប្រុសចាយើងមានដល់ឆ្នាំហ្វូន6ចាមានដល់ឆ្នាំ06ចាមានដល់ឆ្នាំ06បងប្អូនយើងចាកំអាទៅណាមើលរៀងរបស់តាកំអាតយតាប្រុសនេះសិនមើលរៀងតយតាប្រុសសិនចាប្រភេទនេះបងប្អូនយើងមើលទៅចាស្អាតមែនតើប្រភេទឆ្នាំ05ណាប្រភេទឆ្នាំ05បងប្អូនយើងតូយតាប្រុសប្រភេទឆ្នាំ05ពណ៌ត្រយោទឹកចា06ក៏មានដែរតោះឥឡូវបងប្អូនណាស្រឡាញ់តម្លៃចា05 05ពាក់កណ្ដាលហ្វូចា05ពាក់កណ្ដាលហ្វូតម្លៃត្រឹមតែ12,000500ទេចា12,500ទេបងប្អូនយើងតយតាប្រុសឆ្នាំ2005តម្លៃត្រឹមតែ12,500ទេតោះឥឡូវបងប្អូនយើងណាចង់បានខមមិនមកខមមិនឲ្យតម្លៃប្រុសពណ៌ខៀវនេះមកចាតនីជូនរជុំស្អាតតនីម៉ាសិនប្រអប់លេខ2ខែប្រព័ន្ធជើងក្រោម1ខែចាអូហូយបងប្អូនយើងតនីឯងក៏តនីយ៉ាងនេះចាតោះឥឡូវសៀបងបងណាសៀហើយតេញឥឡូវនេះសៀហើយឲ្យតម្លៃឥឡូវនេះកាត់ជូនត្រឹមតែកាត់ជូនត្រឹមតែឥឡូវតោះតោះឥឡូវបងបងសៀសិនសៀហើយតតថ្លៃហ្មងចាំចុះតាមហ្នឹង12,500តើបងប្អូនណាស្រឡាញ់ពេញចិត្តប្រភេទប្រុសនេះចាស្រឡាញ់ពេញចិត្តមកតតថ្លៃមកបងចាពណ៌ក្រំ7ហ្នឹងមែនមកចាពណ៌ក្រំ7ហ្នឹងតម្លៃត្រឹមតែ12,000ទេអ12,200ទេចានេះពណ៌ក្រំ7ប្រុសសូម6ចា13,800បងសូម6 13,800ចាពណ៌ខៀវចាសូម6ហ្នឹងលេងចង្កៀងកូចអីទៀត
តើឥឡូវពណ៌កំពិលនេះបងមកណាស្លាញ់ហូយមើលតែចង្គៀងមកអែមហ្មងចង្គៀងគាត់ទៀតបងប្អូនយើងទៅមិនបាច់ចាំលេងឲ្យទៀតទេលេងហើយណាលេងហើយឯង12,200 បងប្អូនណាមកយកបានមុនបានមុនណាចាំមកមើលមុនគេគឺបានមុនហើយតម្លៃពិសេសធូរមែនតែនហើយបន្ថែមចង្គៀងគាត់មួយគូទៀតបន្ថែមចង្គៀងគាត់ធនរាសូមបើ25,000អត់ដល់ដើមទេហ្មងអត់ដល់ដើមទេ25,000អត់ដល់តែ27,000ហ្នឹងតនីជួយបងប្អូនឲ្យតម្លៃធូរហើយចា27,000ហ្នឹងតម្លៃធូរហើយណាបងបងច័ន្ទសូម៉ាលីសូម៉ារីតាតម្លៃធូរហើយ27,000ចាបងសូម6សលក់ឲ្យបងញ៉ាំទឹកសិនទៅចាតិចទៀតបងតិចទៀតចាំនេះបងប្អូន12,200ចាបងហេងនេះ12,200បន្ថែមជាគៀងតូចមួយគូបន្ថែមនៅអីគេទៀតខ្ញុំបើកឲ្យមើលចាព្រោះអាហ្នឹងខ្ញុំអត់ទៅចេះហៅនេះភ្លើងតូចតាលខាងក្រុមទ្វារនេះឲ្យទៀតចានេះបងប្អូនយើងនេះបន្ថែមនៅភ្លើងតូចតាលខាងក្រុមទ្វារនេះជូនទៀតឃើញទេបន្ថែមជូន12,200ទេបន្ថែមជូនយ៉ាងនេះច្រើនមែនតែនបងប្អូនយើងច្រើនមែនតែនណានេះឃើញទេភ្លើងហើយបន្ថែមនៅការចាក់ជាធម្មការទៀតនេះធម្មការចង្កូតអីទៀតចាប្រភេទនេះប្រភេទ full option បងប្អូនយើងប្រភេទ full option ឆ្នាំស្រោ4ឃើញទេបន្ថែមចាក់ធម្មការមើលទៅស៊ីជាមួយរយន្តហ្មងចាស៊ីជាមួយរយន្តហ្មងចាសំបីតបាស់អីក៏វា JBL ដែរណាប្រភេទ full option ចាំប្រភេទនេះគឺប្រភេទ full option បងប្អូនយើងចា full option ឆ្នាំស្រោ4ចាតោះឥឡូវបងប្អូនណាឆ្លាញ់ comment ថាយកមកតម្លៃត្រឹមតែ12,200ទេតម្លៃពិសេសមែនតើបងប្អូនយើង12,200ទេតោះឥឡូវបងបងណាចង់បានដាក់ថាចង់បានខ្ញុំចុះឲ្យទៀតតោះបងបងណាចង់បានដាក់ថាចង់បានមកខ្ញុំចុះឲ្យទៀតចានេះញ៉ែស្អាតមែនតើបងប្អូនយើងចាពណ៌ក្រំ7ណាពណ៌ក្រំ7ចាកៅអីប្រភេទ full option បងប្អូនយើងខ្ញុំបង្ហាញឲ្យមើលចានេះញ៉ែប្រភេទឆ្នាំស្រោ4បងឆ្នាំស្រោ4ណាចាប្រុសស្រោ5ស្រោ5ពណ៌មិញហ្នឹងគឺពាក់កណ្ដាលភូ12កន្លះបង12,500ចាពណ៌ខៀវនេះ12,500ទេណាពណ៌ខៀវ12,500ទេចា19,500ហ្នឹងគឺពណ៌ក្រហមនិងពណ៌ពណ៌ខៀវបងពណ៌ខៀវតាកម៉ាក្រហមនិងខៀវលេខ6ស្រោ3លក់អស់ហើយបងធនរាមានស្រោ7ហ្នឹងណារំលោភបានរំលោភបានអត់ឃើញមាននិស្សិតអញ្ចឹងនៅឃ្លាំងជាទូចបងនៅឃ្លាំងជាទូចល្ងាចខ្ញុំតឡាយនៅឃ្លាំងជាទូចទេបងដែលសានជាទូចយើងដាក់និស្សិតសុទ្ធព្រោះឃ្លាំងជាទូចហ្នឹងគឺល្បីរងឡាននិស្សិតអញ្ចឹងយើងយកនិស្សិតទៅលក់នៅឃ្លាំងជាទូចចាចាសូមមើលតាកម៉ាសូម7ចាចាមានបងអាបអេសហ្នឹងតើអញ្ចឹងបងបងលេងចង់មើលព្រោះហើយណោះតើបងប្អូនលេងចង់មើលព្រោះហើយចានេះព្រោះពណ៌ខៀវយើងមានទៀតណាមានទៀតមានទៀតបងប្អូនយើងនេះមានទៀតឥឡូវបងបងចង់លេងចង់មើលព្រោះហើយខ្ញុំបង្ហាញតាកុមារចាព្រោះមានបងបងមើលតាកុមារចាអញ្ចឹងខ្ញុំបង្ហាញតាកុមារវិញនេះគឺតាកុមារចាបងមានហ្នឹងណាមានអាវអេសបងអាប្រុសហ่าមានអាវអេសចារំលោះបាន25ខេត្តក្រុងបងប្រុសសូន10មានចាខ្ញុំមិញបង្ហាញប្រុសសូន10តាពណ៌សកម្មៃបង
ចានេះតាកុមារចាសូម7ឆ្នាំសូម7បងប្អូនណាស្លាញ់ចាបងប្អូនណាស្លាញ់ចា330លក់អស់ហើយពណ៌ខៀវយើងមានតម្លៃ12,200 12,500 និង13,000ជាងដល់ណាយើងមានច្រើនឆ្នាំចាពណ៌ខៀវប្រភេទប្រុសណាចាបងប្រភេទតាកុមារពណ៌ខៀវនៅសល់តែមួយគ្រឿងនេះទេទៅតចូលមកដល់ថ្មីចាឆ្នាំគឺឆ្នាំ07ឆ្នាំគឺឆ្នាំ07តម្លៃត្រឹមតែ95ទេ95និយាយកតុយបងនិយាយកតុយណាព្រោះនិយាយថា19,500នេះគឺវែងពេកនិយាយថា95អញ្ចឹងណាបងប្អូនយើងចា95គឺ19,500ចាតាកុមារពណ៌ខៀវទៅយោទឹកចានេះគឺពណ៌ក្រហម7បងប្អូនយើងមិនមែនក្រហមឆេះពណ៌ក្រហម7លេងយ៉ាន់លេងកង់យ៉ាងស្អាតហ្មងណាតម្លៃដូចគ្នាប្រភេទពណ៌ក្រហម7នេះមានពងភ្លើងប្រភេទពណ៌ក្រហម7នេះគឺមានពងភ្លើងបងប្អូនយើងចានេះឃើញអត់លេងយ៉ាន់យ៉ាងស្អាតហ្មងស្អីយកទឹកបន្តិចយកខ្វែងបន្តិចតាមបងប្អូនយើងឆ្នាំ05នេះគឺតាកុមារមានពងភ្លើងកាហ្វេចាប្រភេទនេះលេងកង់យ៉ាងខ្ពស់មែនតើចាគឺបែបកលបូមចាគឺកលបូមមកពីស្រុកគេមកតែម្ដងចាស៊ីនមកពីស្រុកគេអត់កលនៅស្រុកខ្មែរទេអញ្ចឹងកុំបារម្ភកុំបារម្ភរឿងថាកលបូមហើយជីអត់ស្រួលចាកុំបារម្ភអីណាកុំបារម្ភបងប្អូនយើងចានេះតាកុមារឆ្នាំ05ប្រភេទពងភ្លើងប្រភេទពងភ្លើងឆ្នាំ05ចាហើយពណ៌ខៀវខាងក្រោយបច្ចៈបងប្អូនខៀវខាងក្រោយហ្នឹងក៏ពងភ្លើងដែរចាក៏ពងភ្លើងដែរចាប្រភេទឆ្នាំ07មានពងភ្លើងដែរណាបងប្អូនពណ៌ខៀវនេះក៏មានពងភ្លើងដែរចាហើយប្រភេទនេះឆ្នាំ05ពណ៌ក្រហមក្រ7មានពងភ្លើងចាហើយនឹងមាននេះបងប្អូនយើងមើលទៅចាមានជាកាមេរ៉ាទូទស្សន៍ថាច់ចាមានពងភ្លើងហើយអ្វីដែលលឹះហ្នឹងគឺវាលឹះរឿងថាវាកោបូមលេងពីស្រុកគេមកចានេះលឹះពីខាងក្រោយវាកោបូមលេងពីស្រុកគេមកតែពណ៌ខាងក្រោយហ្នឹងគឺលឹះឆ្នាំចាពណ៌ខៀវហ្នឹងគឺលឹះឆ្នាំពណ៌ខៀវឆ្នាំ07ចាក្រ7នេះគឺឆ្នាំ05ណានេះបងប្អូនយើងតោះហើយនេះគឺពណ៌ទឹកប្រាក់ពណ៌ទឹកប្រាក់ដំបូហើយចាមកពីរដ្ឋកាលីហ្វ័រញ៉ាប្រភេទរថយន្តទាំងអស់ដែលនាំចូលមកក្នុងឃ្លាំងហ្នឹងគឺសុទ្ធតែជាប្រភេទរថយន្តដែលនាំចូលមកពីសហរដ្ឋអាមេរិកអញ្ចឹងបងប្អូនមិនបាច់ភ័យទេណាបើនាំចូលពីអាល្លឺម៉ង់អីចាំយើងភ័យតែប្រភេទនេះគឺនាំចូលពីអាមេរិកអញ្ចឹងមិនបាច់ភ័យទេចាគ្រាន់តែរដ្ឋខុសៗគ្នាណារដ្ឋខុសៗគ្នាចាប្រូសរ៉ូដាប់តម្លៃត្រឹមតែ22កន្លះទេចាប្រូសរ៉ូដាប់តម្លៃត្រឹមតែ22កន្លះទេបងប្អូនយើងថា2005មិនបានឆ្នាំ2005តាកុមារមែនមកតាកុមារឆ្នាំ05ហ្នឹងគឺ95 19,500អូយផ្ដាសាយទៀតខំ10,000អត់មានទេណាមកក្រោម10,000ចាអត់មានទេមានតែលើ10,000ណាអញ្ចឹងនេះគឺតាកុមារពណ៌ទឹកប្រាក់ចាឆ្នាំគឺឆ្នាំ06ចាឆ្នាំគឺឆ្នាំ06ពណ៌ទឹកប្រាក់ចានេះសម្រាប់បងប្អូនចង់បានតាកុមារយើងមានជាតាកុមារលក់ជូនបងប្អូនចង់បានប្រុសមានប្រុសនិចសាន់ណោះនិចសាន់យកមកឲ្យទៅបញ្ចូលថ្មីចាទៅបញ្ចូលថ្មីយកមកលាងទឹកចាលាងទឹកឲ្យយកទៅឃ្លាំងជាទូចណាលៀងទឹកហើយយកទឹកឃ្លាំងជាទូចហើយនោះនិកសាន់ណោះចានេះគឺតាកុមារបងប្អូនយើងនេះនិកសាន់ទៅទៅចូលមកដល់ថ្មីនាំទៅមើលបន្តិចចានាំទៅមើលបន្តិច
ចានេះគឺនិចសានទៅមិនចូលមកដល់ថ្មីបងប្អូនមើលទៅប្រឡាក់ហើយចាមើលទៅវាប្រឡាក់ហើយព្រោះរយន្តទៅមិនចូលមកឃើញអត់ចានេះគឺពណ៌សប្រភេទ SE បងប្អូនយើងប្រភេទ SE ទៅទៅចូលមកដល់ថ្មីចាប្រុសស្រោ4 12,500 អ12,200ចា04 12,200ណាបងណា04 12,200មើលទៅប្រឡាក់ហើយបងប្អូនយើងមិនមែនយើងលក់តែអញ្ចឹងឯណាកុំច្រឡំនៅលៀងសមាតបូលាទៀតចាដោយសាររជនទៅមិនចូលមកដល់នេះរជនទៅមិនចូលមកដល់យើងនៅធ្វើការបូលាទៀតចា Highlander ទឹកក្រោយបានចូលបង Highlander ទឹកក្រោយចូលពណ៌ខ្មៅនិងពណ៌ទឹកប្រាក់អាទឹកក្រោយចូលខ្មៅនិងទឹកប្រាក់បងប្អូនចានេះគឺនៃសានទៅមិនចូលមកដល់ថ្មីចាប្រភេទនៃសាំប្រាន់ធាទៅតែចូលមកដល់ថ្មីបងប្អូនយើងចានេះឆ្លាញ់ពេញចិត្តកំភ្លេចអញ្ជើញមកឃ្លាំងលីឆាយនៅបងណាឃ្លាំងលីឆាយនិងឃ្លាំងជាតូចចាយើងមាន2ឃ្លាំងទី1គឺលីឆាយ696ឃ្លាំងទី2គឺជាតូច656ចាកំភ្លេចអញ្ជើញមកទាំងអស់គ្នាបងប្អូនយើងមកមើលរជនមើលមើលចាថាមានអីខ្លះអញ្ចឹងបងប្អូនមកចង់បានរជនអត់ទិញខាអត់ទិញបងប្អូនក៏អត់ទៅចាអត់ទិញក៏អត់ទៅឲ្យតែបានចូលមើលបងណាឲ្យតែបានចូលមើលមកមើលហើយក៏អត់ទិញក៏អត់បញ្ហាដែរមកមើលហើយអត់ទិញក៏អត់បញ្ហាដែរចាខ្ញុំបងប្អូនមានម៉ួយនៅណាតែធ្វើមិនក្តៅកុំរំលងបងអូនណាកុំរំលងបងអូនមកមើលសិនចាមកមើលសិនចាសូម6មានពណ៌តិចខៀវបងសូម6មានខៀវចាស្រោ6គឺយើងមានខៀវទីតាំងផ្លូវភ្នំពេញថ្មីមកភ្នំពេញថ្មីចានៅចិត្តផ្សារទំនើបលក្គីនៅវិឆិតនៅប្រឆិតជាមួយនឹងផ្សារទំនើបលក្គីចាភ្នំពេញថ្មីផ្សារដីហុយណាបងណាផ្សារដីហុយចាតាកុមារមានចាប់ពីឆ្នាំស្រោ5ឡើងទៅចាតាកុមារក៏យើងមានចាប់ពីឆ្នាំស្រោ5ឡើងទៅបងប្អូនចាមានចាប់ពីឆ្នាំស្រោ5ឡើងទៅចាពណ៌ទឹកប្រាក់21កន្លះបងប្អូនឆ្លាញ់ពេញចិត្តកុំភ្លេចសែខ្ញុំចូលតម្លៃទៀតណាសែខ្ញុំចូលតម្លៃទៀតចាសែខ្ញុំចូលតម្លៃទៀតនេះមិញមានបងប្រុសសុំមើលប្រុសស្រោ10ស្រោ10យើងមាននៅសល់តែពណ៌សកំៃទេពណ៌ក្រហមគឺគេយកឲ្យបងក្រហមគេយកឲ្យចាអានេះគឺនៅសល់តែពណ៌សកំៃនេះទេពណ៌ក្រហមគឺគេយកបាត់ហើយចានេះគឺប្រុសស្រោ10បងប្អូនមើលសាច់ដែកមើលទឹកដំមើលអីទៅជាប្រភេទរយន្តស្អាតទឹកដំគឺស៊ីនមួយជុំណាទឹកដំគឺស៊ីនមួយជុំមើលខាងក្រោយមើលអីទៀតទៅចាថ្មីស្អាតមែនតើបងប្អូនអានេះយើងអត់តាន់បានធ្វើការប៉ូលាទេតាប៉ូលាហើយដឹងតាបងប្អូនញាក់សាច់បក់ដឹងតាបងបងញាក់សាច់ហ្មងប៉ូលាហើយស្អាតហ្មងចាប៉ូលាហើយបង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 ញាក់សាច់ហ្មងណាឃើញទេចាតានេះគឺប្រុសបងប្អូនយើងប្រុសស្រោ10ណាប្រុសឆ្នាំស្រោ10ចាប្រភេទ Toyota ប្រុសឆ្នាំស្រោ10ណាអត់ទាន់ធ្វើការប៉ូលាមើលទៅវាស្អាតចឹងណាបងបងពេលយើងប៉ូលាឲ្យថ្មីហ្មងនេះឃើញទេវាមានកំណកអញ្ចឹងពេលយើងប៉ូលាឲ្យកំណកអស់ហ្នឹងគឺវាបាត់ហើយវាថ្មីហ្មងចានេះគឺប្រភេទប្រុសបងប្អូនយើងចានេះយើងមានពណ៌ខ្មៅទៀតណាមានពណ៌ខ្មៅទៀតប្រភេទប្រុសចាក្រហមហ្នឹងគឺសូម5បងតាកុមារក្រហមស្រោ5ពងភ្លើងចាសូម5ពងភ្លើងពណ៌ក្រហមតាកុមារណាចា300ហ្នឹងគឺពណ៌សកំៃបងសកំៃចានេះពណ៌ខ្មៅបងប្អូនយើងតូយតាប្រុសពណ៌ខ្មៅចាប្រភេទប្រុសពណ៌ខ្មៅនេះញ៉េពណ៌ខ្មៅស្អាតមែនតើមើលខាងក្នុងតិចមើលខាងក្នុងអីគេបងសូន10ឬក៏អីបងជួយបញ្ជាក់ណាជួយបញ្ជាក់តិចបងលេខសានតម្លៃគឺមានចាប់ពី15ជាងឡើងទៅចាមានតម្លៃចាប់ពី15ជាងឡើងទៅចំពោះប្រភេទនៃសាំប្រន្ធា
ចាប់ប្រភេទនេះសម្ប្រន្ធាមានចាប់ពីឆ្នាំ05ឡើងទៅហើយមានតម្លៃចាប់ពី 15,000 ជាងឡើងទៅយើងមានចាប់ពីយើងមានសទឹកប្រាក់ខ្មៅចាមានពង1ពង2ចាយើងមានច្រើនចាប្រភេទនៃសម្ប្រន្ធាមានច្រើនស្រីចានៅឃ្លាំងជាទូចបងប្អូនយើងឃ្លាំងជាទូចល្ងាចម៉ោង4ខ្ញុំឡាយនៅឃ្លាំងជាទូចហើយបងប្អូនកុំភ្លេចតាមដានមើលការឡាយខ្ញុំផងណាម៉ោង4ខ្ញុំឡាយនៅឃ្លាំងជាទូចហើយបងប្អូនកុំភ្លេចតាមដានមើលការឡាយខ្ញុំផងចាប្រភេទព្រុសនេះគឺស្អាតទៅទៅចូលមកថ្មីចំពោះតាប់ឡោបងប្អូនយើងមើលតាប់ឡោពណ៌រៀងកាហ្វេចានេះឃើញអត់តាប់ឡោពណ៌រៀងកាហ្វេស្អាតហ្មងបងប្អូនយើងវាអត់ស្មៅក្រឹបទេពណ៌រៀងបែកពណ៌ហ្នឹងណាពណ៌រៀងបែកពណ៌ស្អាតហ្មងឃើញអត់ចាប្រភេទព្រុសចាពាក់កណ្ដាលហ្វូណាឆ្នាំគឺឆ្នាំ05ចាតាកុមារមានចាប់ពីឆ្នាំ05ដល់07ចាទឹកបិចសូមមែនសូម7បងតាកុមារនេះមែនចានេះទឹកបិចហ្នឹងគឺសូម7ចាសូម7ពងភ្លើងចាសូម7មានពងភ្លើងចាសបកកង់អីគឺថ្មីចាសូម7មានពងភ្លើងណាហើយខាងក្នុងគឺមានជាវលីមចង្កូតចាខាងក្នុងគឺមានជាវលីមចង្កូតណាចាវលីមនៅចង្កូតទៀតចាមានពងភ្លើងមានវលីមចង្កូតចាមានពងភ្លើងមានវលីមចង្កូតនេះបងប្អូនយើងចាតោយតាតាកុមារពណ៌ខៀវចាចាំមកមើលមកបងមកមើលមកចាស្រោ10ហ្នឹងតម្លៃ225ទេបង225ហ្នឹងណា22កន្លះទេចា010បងឲ្យខ្ញុំ23ក៏ខ្ញុំអត់លក់ដែរណាឲ្យខ្ញុំ23ក៏លក់ដែរចាខ្ញុំលក់22កន្លះចាឲ្យខ្ញុំ24ក៏លក់ដែរលក់22កន្លះចាតោះបងប្អូនយើងស្អាតទាំងអស់គ្នាតាកុមារទឹកបិចលក់ប្រមាណ19កន្លះបង19កន្លះ19,500 ណា19,500តាកុមារពណ៌ទឹកបិចចាស្រឡាញ់មកមើលមកចំពោះតម្លៃចុះទៀតបងប្អូនយើងតម្លៃចុះទៀតចុះតិចចុះច្រើនបងប្អូនយើងទៅតាមការបងប្អូនមកមើលសិនចាមកមើលឃើញរជនជាក់ស្ដែងចាំយើងឲ្យថ្លៃតាមនឹងទៀតណាឲ្យថ្លៃតាមឃើញរជនជាក់ស្ដែងចានេះគឺពណ៌ទឹកបីចាប្រុសស្រោ5តម្លៃ125បងណា125ចាស្រោ5 125ចោចាចាហើយនេះគឺពណ៌ក្រ7ពណ៌ក្រហមលាវក្រហមឈាមជ្រូកចាពណ៌នេះក្រហមឈាមជ្រូករៀងកម៉ៅចាក្រហមរៀងកម៉ៅអត់ក្រហមឆេះណាក្រហមរៀងកម៉ៅមានពងភ្លើងដូចគ្នាចំពោះកង់ហ្នឹងគឺបែបជាលេបែបជាកលបោរៀងខ្ពស់ចាកង់ហ្នឹងគឺកលបោរៀងខ្ពស់គឺលេងមកពីស្រុកគេហើយស្រាប់ហ្មងចាយ៉ាន់អីបងប្អូនយើងមើលយ៉ាន់គឺលេងពីស្រុកគេមកស្រាប់ហ្មងណាចាយ៉ាន់អីគឺលេងពីស្រុកគេមកស្រាប់ហ្មងចាលេខញ្ញអត់ចាតាកុមារឆ្នាំគឺឆ្នាំ05ប្រភេទពងភ្លើងចាប្រភេទពងភ្លើងចាហើយវងកង់គឺធំសម្រាប់បងប្អូនចូលព្រៃអីគឺត្រូវចាបងប្អូនចូលព្រៃអីគឺត្រូវហ្មងព្រោះថាវាខ្ពស់អញ្ចឹងងាយស្រួលក្នុងការជិះងាយស្រួលប្រើប្រាស់ចាវាខ្ពស់ល្អចាលុយសេះពណ៌សហ្នឹង25,000ចោចាចា25,000ចោចាលុយសេះសចាប្រុសស្រោ10ហ្នឹង22កន្លះបង22កន្លះចោចាណា22កន្លះចោចាបងប្អូនស្រឡាញ់យើងចុះទៀតចាចោតម្លៃជូនទៀតបងឲ្យខ្ញុំ23ក៏ខ្ញុំអត់លក់ដែរណាខ្ញុំលក់22កន្លះបងប្អូនយើងខ្ញុំលក់22កន្លះចាចោះជូនបងប្អូនយើងទៀតចាហើយធានាជូនឡានស្អាតចាធានាឡានស្អាតជូនចាប្រភេទព្រុសនេះធានាម៉ាស៊ីនប្រអប់លេខ2ខែប្រព័ន្ធភ្លើង1ខែចាម៉ាស៊ីនប្រអប់លេខ2ខែប្រព័ន្ធភ្លើង1ខែចាក្រហមហ្នឹង19,500ចាបងប្អូនអាចចរចាគ្នាបានទៀតចានិយាយខ្លីៗហៅថា95យើងហៅកតុយទៅចា95ណាយើងហៅកតុយណាបងប្អូនយើងគឺ95អញ្ញេស្អាតមែនតើបងប្អូនយើងគួរចា
បើថាបងប្អូនទិញប្រភេទតាកុមារមិនបាច់ភ័យរឿងបញ្ហាខូចទេប្រភេទពួកតូចតាគឺអត់ងាយមានបញ្ហាទេណាបើមានបញ្ហាក៏យូរដែរចាក៏យូរដែរណាក៏យូរដែរមិនស្រួលទេបងប្អូនជីតែមួយឆ្នាំពីរឆ្នាំដូរស្រីបាត់ទៀតណាចាតម្រាំតែមានបញ្ហាហ្នឹងជីអស់ចិត្តអស់ចង់ណាតាតូចតាបងប្អូនដឹងស្រាប់ហើយប្រភេទតូចតាមិនសិនគឺល្អមិនតាម៉ូតូមិនថាឡានទេចាឲ្យតែថាតូចតាហ្នឹងគឺល្អហ្មងណាតាអានេះនេះសាន់ទៅចូលមកដល់ថ្មីបងប្អូនយើងទៅតែចូលមកដល់ថ្មីមានគ្រប់ពណ៌មានគ្រប់ឆ្នាំមានទឹកប្រាក់មានខ្មៅមានអលីមាន SA ចាមានពង1មានពង2បងប្អូនយើងមានគ្រប់ទាំងអស់មានគ្រប់ហ្វ្រីគ្រប់ឆ្នាំទាំងអស់ចំពោះប្រភេទនៃសំប្រន្ធាចាបងប្អូនដែលតែងពីខាងឃ្លាំងយើងទៅគឺដឹងហើយអញ្ចឹងកុំបារម្ភឬមានបញ្ហាខូចឬក៏បញ្ហាអីផ្សេងកុំបារម្ភបងប្អូនយើងកុំបារម្ភចាបងប្អូនស្លាប់តែយើងទៅប្រើប្រាស់ពីខាងឃ្លាំងជាទូច656និងឃ្លាំងលីឆាយគឺដឹងហើយចាឃ្លាំងជាទូចនិងឃ្លាំងលីឆាយនេះលក់សិតតែជាប្រភេទរយន្តល្អល្អណាលក់សិតតែជាប្រភេទរយន្តល្អល្អអញ្ចឹងបងប្អូនមិនបាច់ភ័យទេចាបងប្អូនទិញនៅឃ្លាំងជាទូចក៏បានទិញនៅឃ្លាំងលីឆាយក៏បានដែរចាលក់សិតតែជាប្រភេទរយន្តល្អល្អណាចាប្រុសស្រោចាពណ៌ខ្មៅហ្នឹង12ជាងបង12កន្លះបងណា12កន្លះចាខ្មៅក្ហមខៀវលក់តម្លៃដូចគ្នាចាខ្មៅក្ហមខៀវលក់តម្លៃដូចគ្នាណាលក់តម្លៃដូចគ្នាបងប្អូនយើងចាំមើលទៅចាខ្មៅក្ហមខៀវលក់ដូចគ្នាណាពណ៌ខ្មៅក៏12កន្លះចាស្រោ5ពណ៌ខៀវក៏12កន្លះដែរចាខ្មៅខៀវអីគឺដូចគ្នាអត់កាត់ពណ៌ឯងណាខ្មៅខៀវអីដូចគ្នាចាសំខាន់គឺឡានស្អាតណាសំខាន់គឺឡានស្អាតពណ៌អត់សំខាន់ទេសំខាន់ឡានស្អាតចាចានេះគឺពណ៌ខ្មៅបងប្អូនយើងប្រុសចាប្រុសពណ៌ខ្មៅចា300នៅសល់តែពណ៌កម្មៃទេពណ៌ស្គរបងប្អូនឃើញហ្នឹងគឺលក់បាត់ហើយចាពណ៌ស្គរបងប្អូនឃើញហ្នឹងគឺបងប្អូនលក់បាត់ហើយណាពណ៌ក្រហមសេរីឆ្នាំណាក្រហមមិញហ្នឹងគឺឆ្នាំស្រោ5បងឆ្នាំស្រោ5ណាចា OX 300មាននៅសល់ពណ៌សកម្មៃចានៅសល់សកម្មៃបងប្អូនយើងចា OX 300គឺនៅសល់ពណ៌សកម្មៃទេចាលក់អស់សកម្មៃហ្នឹងទៀតអត់ដឹងថាពេលណាចូលមកទៀតទេណាចាដោយសារយើងចូលតាមជើងជើងខ្លះមកគឺមានលុយសេះចាជើងខ្លះមកគឺមាន Highlander ទៅចាអញ្ចឹងយើងចូលតាមជើងជើងខ្លះគឺមានជើងខ្លះអត់ចឹងទៅណាតាកុមារខៀវហ្នឹង1095ឯបង95ចាមិនមែន9500ទេណាគឺ19500បងបង19500តម្លៃគឺចរចាទៀតចាតម្លៃចរចាគ្នាទៀតណាបងប្អូនយើងពណ៌ខៀវហ្នឹងគឺ19500តម្លៃចរចាគ្នាទៀតចាប៉ងភ្លើងបងប្អូនយើងប៉ងភ្លើងកុំគិតថាថ្លៃណាសម្រាប់បងប្អូនណាគិតថាថ្លៃសូមប្រាប់ថាកុំគិតថាថ្លៃបងប្អូនមកមើលរថយន្តហើយបើបងប្អូនបានទៅដើរឆែហាងឆេងទៀតតម្លៃនេះគឺធូរហើយណាតម្លៃនេះគឺធូរហើយបងប្អូនយើងតម្លៃគឺធូរហើយអត់ថ្លៃទេណាអត់ថ្លៃទេអញ្ចឹងបងប្អូនអញ្ជើញមកមើលមកមិនទិញនៅឃ្លាំងបងក៏បានដែរឲ្យតាបានចូលមើលសិនចាឲ្យតាបានចូលមើលឲ្យតាបានមកស្គាល់ឃ្លាំងណាឲ្យតាបានមកស្គាល់ឃ្លាំងបងអស់ចិត្តទេចាឲ្យតាបានមកមើលមកស្គាល់ឃ្លាំងទៅគឺបងអស់ចិត្តទេអត់សុំបងបងច្រើនទេចាអត់សុំបងបងបងច្រើនទេចាសុំឲ្យតាពេលឡើងមកម្ពិញចាបងបងអ្នកនៅខេត្តឲ្យតាបានឡើងមកម្ពិញចូលឃ្លាំងយើងចាកុំរំលងហ្មងណាកុំរំលងតែពណ៌ក្ហមម៉ាក់លេងយ៉ាងទៅយ៉ាងស្អាតហ្មងបងប្អូនយើងតែភ្ញៀវក៏កក់លុយបាត់ហើយនេះពណ៌ក្ហមម៉ាក់ខ្ញុំអត់ស្អាតទេណាពណ៌សដូចគ្នាបងលេងយ៉ាងទៅស្អាតដូចគ្នាអញ្ចឹងគាត់ថាក្ហមនេះគឺភ្ញៀវក៏កក់លុយបាត់ហើយចាចាំតថ្ងៃក៏មកយកឯណាតែយ៉ាងស្អាតទេណាបងប្អូនយើងចានេះប្រភេទសៃអនចាប្រភេទសៃអនបងបងណាស្លាញ់ប្រភេទសៃអនខ្លាលើកដៃបងបងណាស្លាញ់ប្រភេទសៃអនខ្លះលើកដៃ
តើប្រភេទសាយអននេះបងបងណាស្រឡាញ់តើលើកដៃម្នាក់មួយមកអានៅផ្លូវភ្នំពេញថ្មីបងផ្លូវភ្នំពេញថ្មីផ្លូវស្តុបសានរៃហុយបងបឆាត់ជាមួយលាក់គីបងបឆាត់ជាមួយផ្សារទំនើបលាក់គីចាផ្លូវសានរៃហុយបឆាត់ជាមួយនឹងផ្សារទំនើបលាក់គីបងចាផ្សារដីហុយណាបងណាផ្សារដីហុយអ្នកខ្លះហៅថាផ្លូវភ្នំពេញថ្មីអ្នកខ្លះហៅថាផ្លូវសែនសុខបងណាតោះសៃអនបងបងណាស្លាញ់សៃអនខ្លះតោះស្លាញ់សៃអនអត់ចាលើកដៃម្នាក់មួយមកឲ្យម៉ែដៃម្នាក់មួយមកបើស្លាញ់ប្រុកខ្មៅមិញ12កន្លះបងខៀវក៏12កន្លះដែរចាខៀវក៏12កន្លះខ្មៅក៏12កន្លះដែរចាចាំមកមើលណាបងធនរាមកទឹកប្រហែលមួយថ្ងៃទៀតមានទេបងពណ៌7សំ8ហ្មងមិនទៅទៀតមានណាចាពួកមានភៀវគាត់យកមកលក់ឲ្យមួយចាគាត់ដូរសេរីជីនៃសាន់វិញម្ដងចាប្រហែលជាមិនទៅទៀតគឺគាត់យកមកឲ្យណាបងបងណាចង់បានមកទឹកប្រហែលជាអាទិត្យមកទៅពីអាទិត្យទៀតគឺគាត់យកមកឲ្យគាត់យកមកដូរសេរីអុយដល់ហុកយំហុកយំមានអីថាម៉េចបងអត់ស្រឡាញ់មែនស្អាតណាបងប្អូនយើងមានកូនស្រីឬក៏កូនប្រុសចាស្រីប្រុសអីនេះជីបានទាំងអស់សង្ឃថាក្មេងអាយុ16ឆ្នាំក៏ជីបានណាចា16ឆ្នាំក៏ជីបានដែរព្រោះវាលក្ខណៈតូចតូចងាយស្រួលក្នុងការបត់ងាយស្រួលក្នុងការຕົកចាជីទៅរៀនគឺល្អចាវាអត់ហាយពេកទេវាអត់ហាយពេកទេវាមើលទៅបែបគួរសមហើយមើលទៅរបៀបលក្ខណៈថ្លៃថ្នូរណាក្មេងក្មេងជីគឺល្អហ្មងព្រោះថាប្រភេទនេះយើងមើលទៅវាបែបរៀងតូចល្មមងាយស្រួលក្នុងការចតហើយបែបរៀងថ្លៃថ្នូរទៀតណាវាថ្លៃថ្នូរទៀតឃើញទូចអញ្ចឹងមិនមែន 5-6,000 ទេណាបងប្អូនយើងចាឃើញទូចអញ្ចឹងមិនមែន 5-6,000 ទេណាចា10,000ជាងណាបងប្អូនយើង10,000ជាងចាមិនមែនប្រភេទ 5-6,000 ទេណាអញ្ចឹងប្រភេទនេះបើមានកូនកូនឬក៏យើងតែរៀងទូចចាអៀតយើងចង់មានរយន្តព្រោះចាវាពិបាកຕົកយកជាប្រភេទសាយអននេះណាយកជាប្រភេទសៃអននេះគឺជីស្រួលហើយទូចតលាយទៀតចាតលាយទៀតជីលក្ខណៈ4អ្នកអីគឺល្មមហ្មងចា4អ្នកគឺល្មមហ្មងត្រឡាញ់ទាំងអស់តែអត់លុយចាអើយពេលណាមានលុយមកតែមកបងពេលណាមានលុយមកតែមករំលោះក៏បានដែរបងណារំលោះក៏បានដែរចាអញ្ចឹងបងចង់រំលោះក៏បានដែរណាបេដូងម្នាក់មួយមកបងប្អូនយើងដាក់បេដូងម្នាក់មួយមកឥឡូវសួរសំណួរងាយងាយបងប្អូនចាំឆ្លើយស្រឡាញ់អ្នកលក់អត់ហើយបងស្រឡាញ់ដាក់បេដូងមួយមកអូយអរគុណច្រើនមកបងដាក់បេដូងមកតាកម៉ាខៀវចាំតែបងតោះខ្ញុំតែបង្ហាញតាកម៉ាខៀវជូនបងថ្ងៃនេះអត់មានការងារធ្វើទេតនេះតោះបងមកចង់មើលរថយន្តអីបង្ហាញជូនហ្មង330លក់អស់ហើយបងអត់ទាន់ចូលទេណាចាអរគុណច្រើនបងបងដែលដាក់បែដងមកអូនេះគាត់ចង់មើលខៀវច្រឡំបង្ហាញក្ហមតោះប្រន្ធាស16ជាងបង16ជាងណាចាឡានស្អាតខ្ញុំនិយាយចំពោះតម្លៃឡានស្អាតណាបងណាបើតម្លៃឡានស្ទើរក្រុមនឹងទៀតចាអញ្ចឹងនេះព្រោះខៀវបងតាកុមារខៀវនេះមានវ៉ាលីមចង្កូតមានប៉ង់ភ្លើងចាមានវ៉ាលីមចង្កូតនិងមានប៉ង់ភ្លើងចាមើលរូបរាងពេញខាងក្រោយទៀតចានេះខៀវហើយបងញ៉ែតាកុមារខៀវស្អាតបងស្អាតខ្ញុំធានាជូនណាបងមកមើលមកស្អាតហើយចំពោះតម្លៃចរចាគ្នាបានទៀតណាបងចរចាគ្នាបានទៀតចាខាងក្នុងខាងក្នុងអីហ្នឹងគឺបែបលក្ខណៈសិនមកពីស្រុកគេមកតែម្ដងហ្នឹងបងប្អូនយើងចាពុកអីហ្នឹងគឺសិនមកស្រាប់ហ្មងចាសិនមកពីស្រុកគេចាឥឡូវនេះអីនេះឃើញហ៎អានេះក៏ស្អាតដែរឃើញបងប្អូនយើងចានេះពុកអីគឺលក្ខណៈពុកសិនមកប្រភេទតាក្មារភេទច្រើនគឺពុកអញ្ចឹងបងណាពុកអញ្ចឹងអត់ស្ូវមានជាលក្ខណៈពុកស្បែកអីទេចាអត់ស្ូវមានលក្ខណៈពុកស្បែកទេចានេះ
ចាស្រោ10ព្រោះហ្នឹងគឺ22500បង22500ចាកាមេរ៉ាហើយប្រេតអត់មានចោទេបងលុយស៊ី300ចាមានសងកាមៃណាបងចាសៃអនហ្នឹង12កន្លះហេបចា12កន្លះហេបប្រូ12កន្លះហេណាចា300ហ្នឹង2500ចោចាបងប្អូនយើង2500ចោចាចានេះពណ៌ខៀវហ្នឹងគឺមានម្លិមចកតបងប្អូនយើងមានម្លិមចកតចាមានម្លិមចកតនិងមានជាប៉ងភ្លើងចាហើយមានសោតលេជាប់មកពីអាមេរិកមកស្រាប់ហ្មងណាចាជនខ្លះពេលច្រំពេលមកដល់អញ្ចឹងគឺគេដោះសោតលេទុកហើយយើងទិញមកសូវបានជាតលេតលេហ្នឹងគឺទិញមកក្រៅចាទិញក្រៅទៀតយកមកដាក់ឲ្យបងប្អូនយើងណាចាព្រោះគេដោះចេញទៅគេលក់សោតលេហ្នឹងបានលុយមួយតង់ទៀតចឹងយើងរថយន្តខ្លះគឺមានជាប់សោមកហើយចាដល់តាទិញសោក្រៅដាក់ទៀតចា19500បង19500ចាហើយចោះទៀតចាចោះទៀតចោះតិចចោះច្រើនតាមបងប្អូនមកឃើញរថយន្តផ្ទាល់ចាតាមបងប្អូនមកមើលរថយន្តផ្ទាល់យើងចោះតិចចោះច្រើនតាមហ្នឹងចាតាមបងប្អូនឃើញរថយន្តផ្ទាល់ចានេះតាកូម៉ាចាពណ៌ខៀវចាពណ៌ខៀវឆ្នាំគឺឆ្នាំព្រោ7ចាឆ្នាំគឺឆ្នាំព្រោ7ចាចាហើយនេះគឺពណ៌ក្រម7ពណ៌ក្រហមកម៉ៅឆ្នាំគឺឆ្នាំព្រោ5មានបងភ្លើងពណ៌នេះលើសពីអា07ត្រង់ថាវាមានអឺវាបែបខ្ពស់ចាបែបខ្ពស់កលបោមឲ្យស្រាប់ចាវាកលបោមឲ្យស្រាប់ចានេះសម្រាប់បងប្អូនចោះចកាគឺត្រូវចាបងប្អូនចោះចកាគឺត្រូវហ្មងចាចោះចកាចោះព្រៃចោះព្រៃគឺត្រូវហ្មងមិនបាច់ទិញពណ៌សអីហ្មងមិនបាច់ទិញសទឹកប្រាក់អីថ្លៃចាយកទៅចោះព្រៃចោះអីស្ដាយលុយណាយកពណ៌ក្រ7ពណ៌ខៀវអីទៅតម្លៃធូរចោះព្រៃចោះអីឆ្កូតអីយើងអត់ទៅស្ដាយបងណាអត់ទៅស្ដាយចាតាក្មាពណ៌ខៀវពណ៌ក្រហមក្រមៅហ្នឹងតម្លៃដូចគ្នាបងតម្លៃដូចគ្នាណាតម្លៃត្រឹមតែ19500ទេចាតម្លៃគឺពិសេសដូចគ្នាតែម្ដងចាតម្លៃដូចគ្នាណាតម្លៃដូចគ្នាពណ៌ក្រហមពណ៌ខៀវមកតាកម៉ាហ្នឹងហ៎បងចាំតិចខ្ញុំឲ្យគេទៅហៅប៉ាញ់មកអូសៃសៃសៃទៅហៅប៉ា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 អូចាំមកសិនណាបងប៉ាខ្ញុំមើលឡានឡានលុយសិងនៅខាងថ្មីបាយណាណាអញ្ចឹងឲ្យម៉ាក់មកនេះមកតាបងប្អូនយើងឥឡូវសូមជម្រាបលាប៉ុណ្ណឹងសិនណាណាដោយសារខ្ញុំជាប់ភ្ញៀវបន្តិចអត់មានអត់មានអ្នកឆោលូអើបងប្អូនចាអញ្ចឹងជម្រាបលាពុកម៉ែបងប្អូនយើងប៉ុណ្ណឹងសិនហើយកុំភ្លេចឃ្លាំងលីឆាយបងណាឃ្លាំងលីឆាយចាបងចូលទិញឃ្លាំងជាទូចក៏បានឃ្លាំងលីឆាយក៏បានដែរចានៅផ្លូវសែនសុកចាផ្លូវឡែនសែនសុកចាចិត្តផ្សារទំនើបលក្ខីទៅតែបើកថ្មីបងប្អូនយើងចិត្តផ្សារទំនើបលក្ខីទៅតែបើកថ្មីចាតាកតងតាមលេខទូរស័ព្ទមកបោះស្គាល់ទីតាំងណាបងម៉ងតាកតងតាមលេខទូរស័ព្ទដោយសារនេះបងប្អូនមើលជាប់ភ្ញៀវមកមើលឡានអត់មានអ្នកឈរលក់អលាយតឡាយភ្ញៀវទៅបាត់ខាតតែមកណាខាតចូលដើមណាអញ្ចឹងជម្រាបលាបងប្អូនយើង